គោរពជម្រាបសួរអតិថិជនទាំងអស់គ្នាអតិថិជនរបស់ហាងប្រាក់សម្បត្តិកដូឆ្ពេកពេកពេកសប់សេវាកម្មសាច់ជាថ្មីជាមួយនឹងការឡាយនិយាយអំពីសេវាកម្មបងរំលោះទិញដាច់និងវាយដោម៉ូតូគ្រប់ប្រភេទចេញពីហាងប្រាក់សម្បត្តិមិនថាម៉ូតូតូចម៉ូតូធំម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូអាំប្រីយ៉ាម៉ូតូដាក់លេខម៉ូតូចកលេខចង់អាចយកទៅប្រាប់ប្រាប់បានទាំងអស់ចេញពីហាងយើងដល់បងមិនច្បាច់ចំណាយលុយកក់មិនច្បាច់មានអ្នកធានាមិនច្បាច់មានទ្រព្យបញ្ចាំមិនច្បាច់នំកល់ឯកសារសិនបងទុកក៏បងយកម៉ូតូយកទៅជីបានជីបាន1ខែពេញច្បាំងលុយយើងចាញ់បានធានាទៅលើគុណភាពម៉ូតូជូនអតិថិជនរយៈពេល2ឆ្នាំពេញជាមួយនឹងការថែមជូនរហូតដល់8មុខថែមមុខ1សាំង10លីត្រប្រៃម៉ាស៊ីន2ឆុតហើយសេចក្ដីមកកេះផ្លាក់លេខមកឈុតនឹងឧបករណ៍បំពេញម៉ូតូជំនួសមកឈុតបានធានាទៅលើគុណភាពរយៈពេល2ឆ្នាំពេញបូកសវត្ថបានបើកបោអត់លុយសោះអត់លុយកក់អត់អ្នកធានាក៏បងយកម៉ូតូយកទៅជីបានសវត្ថកម្មបងរំលោភបងក្រាន់តកាត់ឯកសារ2សញ្ញាសម្រាប់បងជាអ្នករស់ស៊ីអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារយកតែឯកសារកូពីថតចម្លងអូសម៉ូតូសម្រាប់អតិថិជនជាអ្នកធ្វើការបង្កាន់ឯកសារមកកាន់ហាងយើងចំនួន3សញ្ញាអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារនិងចុងសន្លឹកបើកប្រាក់ខែអត់ចុងសន្លឹកអត់លិខិតបញ្ជាក់ប្រាក់ខែអតិថិជនខលតាមរយៈលេខទូរស័ព្ទឆាតចូលមកកាន់ពេកយើងអត់ប្រកាន់ការងារអត់ប្រកាន់មុខរបស់អតិថិជនទេមិនថាបងធ្វើការតូចធ្វើការធំរកស៊ីតូចរកស៊ីធំអតិថិជនជាកម្មកររោងចក្រជាកម្មករសំណង់ជាអ្នកអនាម័យជាសន្តិសុខគ្រូបង្រៀនប៉ូលីតេហ៊ីនប៉ៃអំបងធ្វើការតាមហាងតាមខារ៉ាអូខេតាមសាលារៀនតាមទីពេទ្យតាមបេកាដិនតាមក្លឹបតន្ត្រីអតិថិជនជាអ្នកលក់ដូរលក់ដូរអវ៉ាន់ចាប់ហុយលក់បន្លែលក់ត្រីលក់សាច់លក់បញ្ចុះលក់កៅអៅលក់ដូរតាមផ្សារតាមតូបតាមផ្ទះតាមសញ្ញាផ្ទះរំលោះបានគ្នាអត់បញ្ហាអើតើបងមានប្រាក់ចំណូលក្នុងមួយខែ150ដុល្លារប្រាក់ខែ60,000ធ្វើការបានចប់ពីមួយខែកន្លះឡើងគឺអាចដាក់ពាក្យបងរំលោះបាននេះអតិថិជនសេវាកម្មបងរំលោះរបស់យើងបងទទួលឯកសារបងជារាល់ថ្ងៃពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យពីម៉ោង7ព្រឹករហូតដល់ម៉ោង8យប់បងឆ្លៀតពេលបងចំណាយពេលវេលាតែ10នាទីតែប៉ុណ្ណោះមកកាន់ហាងយើងដែលយើងមិនប៉ះពាល់លុយបងសំបីតែ100លើខ្មែរពុជ4ទីតាំងហាងប្រាក់សម្បត្តិនៅនឹងបណ្ដោយផ្លូវភ្លោះលើផ្លូវ214ផ្ទះលេខ100កែងផ្លូវ125ទល់មុខសាលាសង្កាត់បងប្រឡិតអតិថិជនមិនច្បាស់មិនយល់ជាមួយនឹងសេវាកម្មបងរំលោះកន្លែងណាមួយបងធ្វើការខលតាមរយៈអេទូរស័ព្ទឆាតចូលមកកាន់ពេកសេវាកម្មដែលងាយអត់ត្រូវការលុយកក់ពីបងទេអត់ត្រូវការអ្នកធានាពីបងទេអតិថិជនចិត្តស្រឡាញ់បងជ្រើសរើសយកហាងប្រាក់សម្បត្តិជាជម្រើសទី1ឬក៏ជម្រើសចុងក្រោយមិនអោយបង្ខកមិនងខាត់ពេលវេលាសំបីតែ1វិនាទីអតិថិជនមានសិទ្ធិជ្រើសរើសការបង់ប្រចាំខែដោយខ្លួនឯងយើងមានមួយខែ40ដុល្លារ50 60 70 80 90ទៅតាមសមត្ថភាពនិងលទ្ធភាពដែលបងអាចរត់រួចយើងអោយបង់រើសចំនួនឆ្នាំដោយខ្លួនឯងយើងមានរយៈពេលមួយឆ្នាំដល់5ឆ្នាំបងចង់យកប្រមាណឆ្នាំក៏បានដែរអតិថិជនមានសិទ្ធិបង់ប្រាក់ចាប់ពី6ខែឡើងនៅពេលដែលបងផ្ដាច់គឺយើងឈប់កាត់ការប្រាក់បងភ្លាមអត្រាការប្រាក់ដែលមានកម្រិតទាបត្រឹមតែ 1.2% ស្មើនឹង4,800លើខ្មែរទៅលើអត្រាការប្រាក់បងបោះតាគ្នាស្រឡាញ់ម៉ូតូតូចបងមកយកម៉ូតូតូចស្រឡាញ់ម៉ូតូធំមកយកម៉ូតូធំអតិថិជនដែលគាត់មានអាយុចាប់ពី18ឆ្នាំរហូតដល់55ឆ្នាំគឺអាចដាក់ពាក្យបងរំលោះបានអត់ប្រកាន់ការងារមករបស់អតិថិជនទេចង់បានម៉ូតូដែលមានគុណភាពអ្នកលក់ដែលមានទំនួលខុសត្រូវជាមួយនឹងសេវាកម្មបងរំលោះដែលមានប្រសិទ្ធភាពកុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិអូខេសុស្ដីបងជួយរៀនសួរចាមកវិញទៀតឲ្យបងស្រឡាញ់ចិត្តអូខេមកវិញទៀតឲ្យអត្តរជនដល់គ្នាអើយចង់មកម៉ូតូណាចង់ឲ្យយើងជិះតេសាម៉ូតូមួយណានៅក្នុងការឡាយបងទៅធ្វើការខលតាមរយៈលេខទូរស័ព្ទឆាតចូលមកកាន់ពេកអូខេថាមកឡើយចង់ឲ្យយើងជិះម៉ូតូមួយណាបងទម្លាក់ជាខមមិនយើងជិះឥឡូវនេះដាក់ជូនបងមកបងមានចង្អុលកន្លែងណាទម្លាក់ងងតាមរយៈលេខទូរស័ព្ទឆាតចូលមកកាន់ពេកឯកសារបាត់ដាច់រហែកខុសឈ្មោះខុសតកោមិនមានឯកសារណាមួយខ្វះកាន់តែឯកសារណាមួយបងឆាតចូលពេកសូមអតិថិជនឆាតចូលមកកាន់ពេកយើងមានបុគ្គលិកចាំសម្រួលរកឯកសារដល់បងបាត់បងឆ្លៀតពេលតែ10នាទីបងបត់តែគ្នារំលោះម៉ូតូដោយបងសិនសំលុយលុយដល់បងបងរកខែចូលទៅក្នុងម៉ូតូដល់បងជិះរងៃបងជិះឆ្អែតបងលេងស្លាញ់លក់វិញសិនលុយបងទៅដែរបងទុកក្នុងមួយថ្ងៃធំតែ8000រៀល10000រៀល12000លុយខ្មែរតែប៉ុណ្ណោះក្នុងការសន្សំលុយបងជិះបងសាដាក់ពីថ្ងៃនេះបងម៉ូតូយកទៅជិះថ្ងៃស្អែកខែ6ចាំបងលុយងាយខ្លាំងមែនតើអតិថិជនចិត្តទីស្លាញ់ CB400 មានដូចគ្នាបងតម្លៃវា2000ជាងមួយខែបង90ដុល្លារ21ខ្លិច121កន្លង125តម្លៃវា2000ជាងខ្លិច150 3000ស្ដើង25បងអូ25តម្លៃវា5000ស្ដើងមួយខែបង100ជាងអត់លុយកក់ក
ជីបានដូចគ្នាពីបោ600ទៅឡៃ5000ស្ដៅមួយខែបង100ជាងស្គប់ពីសមាជិកយើងមានជូនអតិថិជនដូចគ្នាបងស្លាញ់តូនយកតូនស្លាញ់ធំយកធំបាច់ចិត្តមួយណាយកមួយណាបងតានី2ឆ្នាំការថែមជូន8មុខជីដែលមានទំនុកចិត្តជីដែលមានទំនុកខុសត្រូវចេញពីហាងយើងផ្ទាល់អូខេអតិថិជនចិត្តទេស្លាញ់អាយអើយមកតោះដល់បងតាបងចង់ឲ្យយើងជីម៉ូតូមួយណានៅក្នុងកាឡៃ CB400 អូខេ CB400 ទៅហេណាហើយបងពីបងបំលែងវាយូយើងជិះ CB400 ជូនអតិថិជនមើលសុំ600យូបងអាឡូសុំ600វាយូបាននេះសេមួយសិនអាឡូសុំធ្វើការអនុញ្ញាតជាមួយនឹង CB400 បងតាតែចង់ចុច share like page ម្នាក់មួយសេមួយសិនបងមកសិនជាបងអង្គពូមីងលោកតាលោកយាយមកអង្គម៉ាក់មីងស្ដាប់អត់ទាន់កន្លែងណាអូខេគំមួយនិយាយលឿនពេកនិយាយញាប់ពេកនិយាយមកច្បាស់លាស់កន្លែងណាបងអាចធ្វើការខតតាមរយៈអូលេខទូរស័ព្ទ18ប្រព័ន្ធនៅលើក្រង់បងមកហើយបងព្រោះតែម៉ាក់មីងមកអង្គអាចឆាត់ចូលមកកាន់ page អូបងមានបកកលក៏ដូចជាគំមួយបែបបកកលឆាំពន្យល់រពោះរមៀនដល់បងចង់ដឹងតែម្ដងអូខេបងមកតាគ្នាឥឡូវសុំ600បានទេតាសុំ600ជីឲ្យមើលហ្មងបានទេបងអាយអើយអូខេអតិថិជនដល់គ្នា2400អូយវ៉ាវអូយស្អាតតាបងអើយខាងខ្លាំងតាន់អតិថិជនដល់គ្នាឲ្យលើសុំបងហែងជាមួយនឹងលោកម៉ាស៊ីនរបស់ម៉ូតូយើងតែម្ដងលោកម៉ាស៊ីនម៉ូតូយើងចៃខ្លាំងណាស់ទៅហេអាយអើយអមខ្លាំងណាស់ទៅហេអមខ្លាំងមែនតើបងអូយមួយខែបងមិនដឹងហេបង90ដុល្លារវ៉ាវ36000អត់លុយកក់កជីបានដែរបញ្ហាបងឥឡូវជួនអតិជនមើលអំពីមុខមាត់របស់ម៉ូតូយើងតែម្ដងមុខមាត់ម៉ូតូយើងតើអូហូយវ៉ាវស្អាតខ្លាំងណាស់បងៗតាគ្នាខ្លាំងតែបងឥឡូវខ្ចីអានេះអាយអើយ CB400 បង CB កាហ្វេកាលីតុនសម័យពេញនិយមខ្លាំងមែនតើខ្លាំងតែបងឥឡូវធ្វើកម្មបង្ហើសម្លេងជួនអតិជនមើលតែម្ដងជួនបងមើលវ៉ាវឡើងខ្សែក្រវ៉ាត់មួយមកអាយ៉ា CB400 អតិថិជនបងសាក់សម័យមើលបងជាអ្នកអង្គុយពីមុខណាស់ហើយបងហើយប្រពន្ធបងណាលីនអង្គុយពីក្រោយអូយសាក់សម័យមើលដល់ណាហើយបងដីសុខប៉ុណាបងអូយមានជាតិទៅត្រូវហេអាយ៉ាជាតិចៅខ្លាំងណាវ៉ាវសំធ្វើការនឹងញ៉ាំបងហៅសម្លេងជួនអតិថិជនយើងមើលតែម្ដងដាក់ជូនបងមើលអូវ៉ាវវ៉ាកូនអែមខ្លាំងមែនតើបងចង្កៀងមុខអើយនេះអាថ្បងអើយអូយវ៉ាវសញ្ញោភ្នែកសញ្ញោភ្នែកវ៉ាវអាយ៉ាភ្លើងសញ្ញោក្ហមទៀតអាមកបងអូយអាយអើយអាឡូវខ្ចីអាចបងអាមអាចអាយអើយតម្លៃលក់ជូនមកពិសេសត្រឹមតែ CB កាហ្វេ400 440ជាប្រភេទម៉ូតូកណ្ដាស់ពន់អត់ទាន់ប្រើសុខខ្មែរបងជាម្ចាស់ទី1កាត់ក្រេដាក់ឈ្មោះបងជាម្ចាស់ទី1មិនថាទិញរំលោះឬក៏វាយដូរមិនថាអតិថិជនបងរំលោះមកទាត់បងលុយសុបបែកតែមករលឹកខ្មែរក៏ដោយក៏ខ្ញុំដាក់ឈ្មោះបងចូលទៅក្នុងកាត់ក្រេម៉ូតូជាម្ចាស់ទី1ដូចគ្នាបងកាន់តែមានទំនុកចិត្ត CB កាហ្វេបងអស់ស្រីឆ្នាំសុខមុនលុយជូនអតិថិជនក្នុងតម្លៃត្រឹមតែ2000ដុល្លារជាងវ៉ាវអតិថិជនបងត្រឡប់ក្នុងមួយខែត្រឹមតែ90ដុល្លារ90ដុល្លារបងស្មើនឹងបងចំណាយក្នុងមួយថ្ងៃត្រឹមតែ12000លុយខ្មែរទាំងការទាំងដើម12000លុយខ្មែរទាំងការទាំងដើមបងខ្លាចជាម្ចាស់កម្មសិទ្ធិម៉ូតូដែលមានប្រយោជន៍បងជាតើបងជូនបងជីទៅធ្វើការជូនបងជីទៅរស់ស៊ីបានលុយបងជីចាយបងលេងស្រឡាញ់លក់វិញសល់លុយបងតដែលបងលុយបងតាមួយខែបង90ដុល្លារបងឆ្នាំដល់ពេលណាទៀតទៅបងថ្ងៃនេះបានម៉ូតូជីស្អែងសំលុយគ្រប់ចាំយកមកបងខែ6ចាំបងលុយបងទៅបងខែអត់ប្រកាន់ការងាររបស់បងទេបងរំលោះបានម៉ូតូបន្តចង់មើលម៉ូតូអី600បងសុំធ្វើការនឹងអ្នកអានក៏មិនអតិថិជនជាមុនសិន ADV 21តម្លៃវា4000ជាងមួយខែបង100ស្ដើងសុំ21តម្លៃ2000ស្ដើងមួយខែបង80ដុល្លារអូខេបងស្រាញ់អូខេសុំប្រហែល GSX សុំ1ខែសិនបងសុំ1ខែសិនណាអាយអើយឥឡូវជីតោងគ្នាទៀតអាយអូខេចាប់ដើមជាមួយនឹងការបង្ហាញ ASX 600ពណ៌ខ្មៅ ASX 600អូយមុខកាកត់ទៅហេមុខកាគេរៀងលុយអើសុំអតិថិជនមើលអំពីមុខមាត់ម៉ូតូ ASX យើងជាមុនសិនមុខមាត់ជាមុនសិនបងអូយហើយអូយចាគៀងមុខធំហ៎បងចាគៀងធំបងចាគៀងធំមកទៅហេហើយអូអូយធ្វើមុខតិចតាក់ទាញមួយមើលកាន់វ៉ាវអូយស្លាច់អីអីអូយយ៉ាងយ៉ាងនឹងបងអូយអាលើឡើងបង្ហើសម្លេងជាប់តែជន់មកមើលតែម្ដងចាក់ជូនបងមើលវ៉ាវអ
ពណ៌ខ្មៅបងណាពណ៌ខ្មៅពណ៌នៃភាពអំណាចឈ្នះតែម្ដងបងពណ៌លាបពណ៌ជ័យតែម្ដងវ៉ាវកាប់សេរីទេស្រស់ស្អាតខ្លាំងមែនតើអតិថិជនរបស់គ្នាអេសិច600អរសុំមកខែបានទេចិត្តស្អាមួយសិនបងសម្លាញ់វ៉ាវសុំមកខែបានទេអូយបាអស់ពីកាពេហើយនេះបងអើយ600បងសោះតែមិនតិចទៀតទេដាច់ហើយអញ្ចឹងសុំមកខេមកចិត្តស្អាមួយសិនបច្ចៈហើយបច្ចៈទៀតអតិថិជនកាន់តែឯកសារ2ស្លឹកមកតែប៉ុណ្ណោះ2ស្លឹកតែប៉ុណ្ណោះអតសញ្ញាណប័ណ្ណសៀវភៅគ្រួសារឯកសារកូពីថតចំឡងអូវទៅបងខ្លាចជាម្ចាស់កម្មសិទ្ធិម៉ូតូអ្នកធ្វើការបង្កើតឯកសារមកកាន់ហាងយើងចំនួន3ស្លឹក3ស្លឹកបងអតសញ្ញាណប័ណ្ណសៀវភៅគ្រួសារនឹងចុងស្លឹកមកប្រខែចុងស្លឹកចាចូលមិនមានចុងស្លឹកមិនមានលិខិតបច្ចៈប្រខែអតិថិជនខ្វះខាតឯកសារណាមួយឆាតចូលមកកាន់ភេចាចូលហីបងសូមអកម្មបងរំលោតដៃងាយបបតាគ្នាយើងអត់ទៀមទេបងជឿមិនឲ្យបងជឿតែចង់ឲ្យបងមកសាក់មកសួរមើលឃើញច្បាស់នឹងភ្នែកល្អចាំយកស្ដាប់លឺនឹងតាជាអូខេមកដល់ទីតាំងហាងម៉ូតូល្អម៉ូតូមានគុណភាពចាំបងដាក់ពីពេញចិត្តចាំយកអូមកខែបានទេបងបានទេបងយូម៉ាអាយអស្ចារ្យមួយសិនយូម៉ាអាយអូយអូយមានកញ្ញាពីក្រោយមួយថែមឲ្យអត់បានទេនេះអាមកបងអាឡេសសុំមកខែសិនណាណោអាយអស្ចារ្យមួយសិនជីសេះខ្មៅឲ្យបងមើលសេះខ្មៅបងសុំប្រមាណឥឡូវសុំមកខែសិនបងអាឡេសចិត្តបានហើយអាយអូចិត្តបានហើយសុំបន្តិចទៀតតាតាអាយអូសៀមមួយសិនមកបងវ៉ាវអូហួយវ៉ាវបុកសៀមបងបុកសៀមអាយ៉ាអើគេបុកចូលមកបងអូយឥឡូវសុំធ្វើការនេះញ៉ាំបងហៅសំលេងជួតទៅចង់មើលតែម្ដងជូនបងមើលអូខេអូហួយអូយអេសិច600មុខការចាំបងណាកម្មពណ៌មាសទៀតកម្មពណ៌មាសទេបងពណ៌ខ្មៅបងកម្មពណ៌មាសអាមខ្លាំងមែនតើញ៉ាក់សាច់កាប់ស្រីជាមួយនឹងប្រភេទម៉ូតូយ៉ាម៉ាហាអេសិច600អេសិច600ជាប្រភេទម៉ូតូមកទឹកស្រកលេសេរីឆ្នាំ2008អាយអូយលក់ជូនអតិថិជនគេនំតម្លៃត្រឹមតែ$5,000 ស្ដើង$5,000ស្ដើងអតិថិជនបងរំលោះក្នុងមួយខែត្រឹមតែ $100ស្ដើង $100ស្ដើងបងយកម៉ូតូយកតែប្រប្រាដែលបងមិនចាំបាច់ចំណាយលុយកក់សំបីតែរលឹកខ្មែរអត់លុយសាច់យកទៅបងទទួលបានការធានាទៅលើគុណភាពរយៈពេល2ឆ្នាំ2ឆ្នាំបែថែមឲ្យបងវៃមុខលើទៀតបងថែមពីលើមួយមួយសាំង10លីត្រ20%សិន2ឈុតផេសជ្ជៈមកកែផ្លាក់លេខមួយឈុតឧបករណ៍បំពាក់ម៉ូតូចំនួនមួយឈុតបានធានាទៅលើគុណភាពរយៈពេល2ឆ្នាំពេញបុកសវ័កបានបបបងធានា2ឆ្នាំថែម8មុខតម្លៃ5000ស្ដាំងបាច់មានលុយកក់អាយអូយលុយម៉ូតូបន្តចង់មើលអី10000បងសិន1000ណែអាយអូយឥឡូវសុំម៉ានណែសុំមកខែចុច2សុំមកខែចុច2បានណែជីសិន1000ដាក់ជូនបងមើលកូនអាឡាតយកឡើងសិន1000វ៉ាវលុយមិនដែរឥឡូវឲ្យណាលីតបង្ហាញជាមួយនឹងលឹកម៉ាស៊ីនម៉ូតូយើងជាមុនសិនលឹកម៉ាស៊ីនម៉ូតូយើងអូខេចៃណាបងជួយបងជួយមើលក្បាលម៉ាស៊ីនវ៉ាវស្អាតទេមើលក្បាលមនុស្សបងអេអូនណាអាយ៉ាហើយយ៉ាមិនក៏អោនយ៉ងអូយអូយស្អាតខ្លាំងណាបងអើយស្រីអាមងអាអាឡូវជូនអតិថិជនមើលអំពីមុខមាត់ម៉ូតូ Kawasaki សិន1000មុខមាត់ម៉ូតូយើងតាន់អេមុខមុខហើមុខហ៎មុខកាយរៀងលយអូអូអូចៀតតិចឯណាអេអីអូអាចស្រ័យបងសលេងរៀងនេះតិចឯដាសាវារៀងចៀតណាអាយអើយអូខេសិន1000បងសិន1000មុខកាយតាន់រួមរឹតដិតជាប់នេត្រីអាយ៉ាស្អាតខ្លាំងមែនតានស្អាតតែម្ដងឥឡូវមុខកាយអត់មុខសិន1000មុខកាយមុខណាលិនហើយមុខសិន1000មួយណាកាជាងមួយណាកាជាងឥឡូវយកមួយណាមុខជាប់ជាងកាជាងអូយបោះអស់ពីកាហ្វេហើយបងអើយអូយអូយមកខេចុច2មកលោកឲ្យលោកសុំសៀមមួយបងសម្លាញ់ណាអាឡាតជិះជូនបងមើលតែម្ដងដាក់ជិះមិនជិះធម្មតាបងសាឡាតសុំជិះជូនបងមើលអូខេ CB មានបងខ្សែសវត្តខ្លះខ្សែខ្សែខ្សែក្បាត់ឡើងក្រោយខ្សែតៃហងខ្សែតៃឬក៏ខ្សែក្បាត់អាយអើយស្អាតតែបងអើយធ្វើមកជូតមួយផោះចូល TikTok អូខេណាលីងធ្វើមកជូតឲ្យគេផោះចូល TikTok មួយកូនតាអាយយយយយអាយអើយអូខេកន្លែងតែខ្ជូតណាស់អ្នកក្រោមនេះពិបាកទៀតសិន1000បងសិន1000មុខកាច់មុខកាច់អូយអាមអាមសំលេងលុយអេមិនទាន់បានស្ដាប់សំលេងផងចុះសិនមកអូយអតិថិជនរបស់គ្នាអាចមើលបានជួយនឹងគុណភាពម៉ូតូយើងតែម្ដងដល់ម៉ូតូយើងតោះអាមកកាត់ការឆ្លាឆោនេះអ
ហូយវ៉ាវវ៉ាវញ៉ាក់អឹមលុយមកធូអូយម៉ាណាយអើយអូយភ្លើងសញ្ញោបងខ្ញុំស្រឡាញ់តែភ្លើងសញ្ញោអត់ស្រឡាញ់ម៉ូតូទេអូមកចឹងបងអូខេបងស្រឡាញ់ភ្លើងសញ្ញោមកយកតែភ្លើងសញ្ញោបានណាហ្នឹងហើយម៉ូតូទុកឲ្យណាលេងជីហាទុកឲ្យលេងជីជាមួយនឹងប្រភេទម៉ូតូកៅវ៉ាសាគីសិន1000 10000បងតម្លៃលក់ជូនអតិថិជនក្នុងតម្លៃត្រឹមតែ8000ដុល្លារស្ដើង8000ស្ដើងបានមកខេចុច3ណាលីនដោះអាវអាយអាចាក់ដោះអាវក្រៅបងអាយអើយបងឯងឃើញខលលឺដោះអាវហ្នឹងដូចរៀងធំចូលមើលច្រើនណាអូហូយតាសុំមកខេចុច3មកសាមួយសិនអតិថិជនរបស់គ្នាជាមួយនឹងប្រភេទម៉ូតូកៅវ៉ាសាគីសិន1000សិន1000បងតម្លៃលក់ជូនអតិថិជនក្នុងតម្លៃត្រឹមតែ8000ដុល្លារស្ដើងអតិថិជនបងរំលោភក្នុងមួយខែត្រឹមតែ100ដុល្លារជាង100ជាងបង100ដុល្លារជាងក្នុងមួយខែណាបងអាយអើយអត់លុយក៏អត់អ្នកធានាក៏ជីបានដូចគ្នាបញ្ហាមកតបបន្តសុំឲ្យណាលីនជីជាមួយនឹងអ25ជុំបងមើលឥឡូវសុំសូមយកអ25ជាមុនសិនវ៉ោអូហូយអូយពណ៌ខ្មៅទៀតណាបងពណ៌ខ្មៅទៀតបងសម្លាញ់អានខ្លាំងតាឥឡូវសុំមកមុខប្រែកាយមួយសិនអូខេអាយ៉ាសុំមកសុំមកសុំមកអាសុំមកអាចាអាយ៉ាអាយ៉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 ាអូយមកកាចអាអូយអាយ៉ា1 2 3តានតានតានអានេះស្រីឌីហ៎បងអូយស្រីឌីជាងអាមិញត្រូវឯងណូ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 អានឹងអាចជិះជាមួយនឹងអស់25ជួនអធិជនយើងមើលតែម្ដងបងមើលឥឡូវសុំអខេចុច2សិនហើយអះស្ទះ1សិនសុំអខេចុច2សិនអតិថិជនចិត្តទេស្រឡាញ់ស្ទះ1សិនបងបងបត់តែគ្នាគ្រាន់តែកាត់ឯកសារ copy ថតចម្លងតែប៉ុណ្ណោះតាមម៉ូតូជិះជីបងស្រឡាញ់អត់ត្រូវកៅអុយក៏អត់ត្រូវកានអ្នកធានាពីបងទេអត់លុយសឹកសឹមរយមិនថាអតិថិជនស្នាក់នៅផ្ទះជួលបន្ទប់ជួលជប់លុយទីនេះគេជប់លុយអង្គការធ្លាក់ប្រមាណស្ថាប័នរំលោភបានដូចគ្នាអតិថិជនធ្វើការសំណងរោងចក្រអនាម័យសន្តិសុខក៏បងបានដែរបញ្ហាស៊ីថ្ងៃស៊ីខែស៊ី100មួយថ្ងៃរហូតបាន 23000 អូយបងបងដូចគ្នាអតិថិជនជាទីស្រឡាញ់បញ្ហាបងអូយដាក់កាន់តែប្រសិទ្ធគឺយើងរក្សាការសម្ងាត់ជាមួយនឹងសេវាកម្មបងរដូវសំបីតណែចិត្តខាងក៏មិនដឹងដែរថាបងបងរលូម៉ូតូតាមលេខ1អូយដាក់កាន់តែប្រសិទ្ធគឺអត្រាការប្រាក់ដែលមានកម្រិតទៀតត្រឹមតែ 1.2% ខ្លាំងតាតាមលេខ1វ៉ាវសម្រាប់នៅលុយខ្មែរ4800លុយខ្មែរបងសម្លាញ់គុំមែនតើបងតាមលេខ1អាយអូយឥឡូវសុំប៉ុន្មានជីសុំអខេសិននេះធំកង់ហ្មងអាអើយគាត់ដោះចេញគឺ3900ហ្មងអូយអូយព្រីណាអើយចលាចោលនេះអាយាអូយវ៉ាវអូវ៉ាវអូ25បងណាមុខកាចអាយាចប់ភ្នែកភ្នាក់ដោយថៃឆ្លាមហ្មងលោកព្រះហើយធំម្ល៉េះអូចាគៀងទូចតាបងចាគៀងទូចឃើញធំម៉ែងចាគៀងចាគៀងអែស្រីក៏ទូចមើលចង់ឃើញផងនេះមើលចង់គួយម៉ែងថាធំអូយបងហ៎ម៉ែងប្លុកបាយប្លុកឡើយអាយអើយកុំប្លុកបាត់ម្នាក់អាននេះវ៉ាវអញ្ចឹងបបតាគ្នាណាហើយជាមួយនឹងប្រភេទម៉ូតូ Yamaha O25 តម្លៃលក់ជូនអតិថិជនក្នុងតម្លៃត្រឹមតែ5000ដុល្លារស្ដើង5000ស្ដើង5000ដុល្លារស្ដើងបបមួយខែ100ជាង100ជាងបងតនី2ឆ្នាំថែម8មុខជីម៉ូតូបានមួយខែជាងចាំបងលុយຕົកពេលបងអូខេអតិថិជនម៉ូតូបន្តម៉ូតូបន្តសុំណែនាំជាមួយនឹងប្រភេទម៉ូតូ Air3 អាយអើយស្អាតដូចគ្នាអាយអាចាគៀងតូចបាននេះក្បាលធំអេចាគៀងធំតាក្បាលជីតូចតែគ្រាន់ថាក្បាលវាសើលៀនអាយអើយចាចាគៀងវាធំតាណាហើយតើបងមកតាគ្នាធ្វើការបង្ហើសំឡេងណាសុំ200ឡើងវិញមកសៀមមួយសិនបងស្រីតើដល់វេតណាគឺសុំ200ឡើងវិញមកណាអូខេបងអែស្រីស្អាតណាអែស្រីអាមកបងអើយអូយឥឡូវសល់ប្រហែល170ទេអាយ៉ាអូយអូយវ៉ាវស្ទុះខ្លាំងមែនតើតែជនញ៉ាំតែតែម្ដងបងអាមខ្លាំងមែនតើអូបងអាមលេខ1តែម្ដងអាយ៉ាអែស្រីអាមលេខ1ជួយអ្នកអែស្រីអាយ៉ូយអូខេអាមខ្លាំងអតិថិជនគឺអាមលេខ1
ចាំមកនឹងប្រភេទមកទៅជាមហាអេស្រីអេស្រីមុខកាចមុខធំមុខអាមកខ្លាំងមែនតើញ៉ាក់សាំងតាមរដំឡៃលក់ជូនអតីតជនទៅក្នុងដំឡៃត្រឹមតែ3000ដុល្លារស្ដើង3000ដុល្លារសេវាកម្មទិញសេវាកម្មលក់និងសេវាកម្មបង់រំលោះគឺមានជូនបង់ដូចគ្នាជូនបង់ដូចគ្នាទិញក្បាំលក់ក្បាំវាយដូរក្បាំអាស្រ័យទៅលើបងអត់បញ្ហា3000ដុល្លារស្ដើងអតីតជនបង់រំលោះក្នុងមួយខែ90ដុល្លារ90ដុល្លារស្មើនឹងបង់ចំណាយក៏ដូចជាសន្សំក្នុងមួយថ្ងៃធំតែ12000លើខ្មៃទៅលើម៉ូតូនេះបានយ៉ាងជីបងបងគិតបងពិចារណាអាយអើយ12000លើខ្មៃសុម៉ាក់សុប៉ាសុប្ដីសុប្រពន្ធបានចិត្តតែយកថាខ្ញុំ12000លើខ្មៃបានម៉ូតូនេះយកទៅជីកតើមានប្រយោជន៍អត់ត្រូវឬក៏អត់បងចំណេញឬក៏ខាត12000លើខ្មៃទាំងកាត់ទាំងដល់បុកខ្លាច់ជាម្ចាស់កម្មសិទ្ធិម៉ូតូដែលមានប្រយោជន៍ជីកទៅបងជូនបងជីកទៅធ្វើការជូនបងជីកទៅហោស៊ីបានលុយអាយអើយ3000ស្ដើងបើណាស់រំលោះអត់ត្រូវការលុយកក់ទេជីកបានមួយខែពេញឆ្លងលុយទុកពេលដល់មួយខែអូខេអាយអើយមានកាយដែរស្វាមីអមនឹងយកថាបអូនមួយសិនតាអូខេបងស្កូពីក្រុមហ៊ុនគឺយកហើយគេយកទៅហើយបងគេយកហើយណាចានេះស្វាមីខ្ញុំណាប្រាក់សម្បត្តិយកទៅហើយអូខេឃើញទេឃើញម៉ូតូទេឃើញអត់មានអីឡាយបងយកទៅហើយណាយកទៅហើយបងហេងហេងចាំបាយគូនតាមអីទៀតមានវាយគូនណាខ្ញុំចេះវាយគូនម៉ូតូអីអើយបើគូនប្តីអត់វាយទេអត់ទេអាកែបងម៉ូតូបន្តដល់ដល់អីចាយណាណែអូយមកដល់ណាណាសោះតែ800ឯងដល់800ដល់ឥឡូវដល់វាម៉ូតូចកៀងធំចេះដែរអាយចកៀងធំទៅអូយឯងអើយឯងចាំនេះពាក់អាវវិញណាអាយអូយអូយរៀងកង់ទៀតបងប្អូនហ្នឹងហើយអូខេអាយអត់ទេជិះសិនជិះហ៎តាជិះហ្មងណាជិះហ្មងចាជិះហ្មងហ៎បងអាយអូយអូយអូយរហូតអំខ្លាញ់ហ្នឹងបងស៊ីបអ600បងណា600អ្នកជំនាញជីះអ្នកណាក៏កិច្ចដែរចាជំនាញក្នុងការជីះហ្នឹងបងអេសិត600បងសិនឆ្នាំ2008ពណ៌ក៏ហុំពណ៌លាបពណ៌ចៃពណ៌ថ្ងៃហេងពណ៌ហុំសុយពណ៌ហុំសុយយកចូលផ្ទះគឺកាប់លាបកាប់ចៃបាត់លុយហេងហេងទ្រព្យថ្មីតិចតិចជុំណាថ្ងៃអូខេទៅដំរមនីអូខេអាយ៉ាចង់សុំជូនជំនាញមកបាត់សិនអាយអើយផ្លេចបាត់ហើយផ្លេចប្រូខ្ញុំចង់ជៀងដែរតែខ្លាចគេរត់អស់ហើយជៀងបាទ 10k 10k.2 ឯង 10k.1 ហ្នឹងហើយអូខ្លាចអូខ្ញុំអត់សូវសលេងបានឥឡូវបើសិនជាមានអ្នកគាំទ្រក៏មិនអូខេអូខេមកខ្ញុំជៀងអូខេអូខេបងជាមួយនឹងប្រភេទម៉ូតូ CBO 600សរិ08 08ជាប្រភេទម៉ូតូក្រដាស់ពុនមិនទាន់ប្រើស្រុកខ្មែរមិនទាន់ប្រើស្រុកអតីតជនជាម្ចាស់ទី1តែម្ដងបងៗតាគ្នាកាត់គ្រីខ្ញុំដាក់ឈ្មោះបងជាម្ចាស់ទី1ម៉ាក់សានអោះតម្លៃលក់ឈ្មោះគឺ5000ដុល្លារស្ដើង5000ដុល្លារស្ដើងអតិថិជនបង់រំលោះក្នុងមួយខែ100ដុល្លារជាង100ដុល្លារជាងមិនថាអតិថិជនស្នាក់នៅផ្ទះជួលបន្ទប់ជួលជប់លុយទៅនាយកជប់លុយអង្គការធ្លាក់ប្រមាណស្ថាប័នបង់ជប់ចាប់ពាក់បង់លក់ដីបង់លក់ផ្ទះបង់លក់ទូរស័ព្ទបង់បានទាំងអស់នេះយាយអាចខ្លៃឲ្យទៅបង់នៅតែមានលទ្ធភាពក្នុងការបង់អូយបង់ធ្វើការតូចធ្វើការធំរស់ស៊ីតូចរស់ស៊ីធំបង់បានដូចគ្នា5000ដុល្លារស្ដើងអតិថិជនបង់រំលោះក្នុងមួយខែ100ដុល្លារជាង100ដុល្លារជាងបង100ដុល្លារជាងបងដាក់ពាក្យថ្ងៃហ្នឹងបានតូចជាស្អែកខែ6ចាំបងលុយអូខេ4ដុល្លារអូខេ4ដុល្លារអ្ហ៎អូយខ្ញុំអត់ហ៊ានទេបងអើយលេងហើយលេងហើយណាលេងកូនប្រាក់សមត្ថហើយអាយ៉ាអាយអើយបងមិនឃើញមុខប្តីខ្ញុំស្អាតទេឃើញមុខប្តីហើយមានតន់ឃើញណាមិនឃើញខ្នងហ្នឹងនៃក្មេងក្មេងហ្មត់នៃក្មេងអត់មានក្មេងទេប្រពន្ធក្មេងជាងអត់ទេប្តីក្មេងជាងអូនអូចាំទៅបងអ្នកបើកលុយឬប្តីបងអ្នកបើកលុយបងបើកលុយអើយឥឡូវបងក្មេងជាងឬក៏ប្តីក្មេងជាងក្មេងជាងអត់កូនអូខេម៉ូតូម៉ូតូអើយម៉ូតូម៉ូតូបងសាថាអត់ក្មេងមែនផ្ទេឲ្យគេបើកលុយវិញអ្ហាអើយឲ្យគេបំមត់តែគ្នាជាមួយនឹងប្រភេទម៉ូតូ S600 ឥឡូវសុំជី R15 មុនណាតម្លៃ3000មុនណាអាយឲ្យគេបំមត់តែគ្នាអាលិនជីហ្មងអញ្ចឹងអាលិនជីហ្មងអញ្ចឹងកូនអាយអើយអូមានអ្នកខមមិនច្រើនណាណាច្រើនណាស់ច្រើនណាស់ណោះ CB400 មានបង CB400 តម្លៃវា2000ជាមួយខែបង90ដុល្លារច្រៀងមកអូនសម្លាញ់ច្រៀងមកអ្ហ៎អាយ៉ាអើបងប្អូនអើយអញ្ជើញមកទិញម៉ូតូអើយអូនប្អូនណាអញ្ជើញមកទិញម៉ូតូយកមុខយកមុខហ៎អត់ហ៊ានដាក់មុខទេបង
บองปอนจีเตอร์การยัวขบูสังกะดาช่วยประตองตาบองปอนจีเตอร์การยัวขบูสังกะดาปืนบองปืนสาปันโอเคบองมอตักนี้อ่ะสร้างอยู่แม่นโอ้กาแฟเชียงในโก้เชียงไปโดนนะออนโอ้ยแม่เนาะจ่าท้านี่ก็มันแฟกกันเนี่ยมือหรือไงก็มันแฟกกันเนี่ยบองเคยกับบอลแกเอาทำบกชุดพอโจติ๊กต็อกซองโอเคบองบอลตักนี้ช่วงวันนี้อ้อดับพรำอ้อดับพรำอ้อดับพรำมาโตกระดาษปนปัวเลื่องกับเมียนเขียวกับเมียนขมายกับเมียนกระห้องกับเมียนเมียนกระปองนาแกกับมันท้าปลุกยังปลอกนั่งไงเอ๊ะทะเลเนี่ยบองโจยังแบนตาราจมเรียงนะไอ้บองเคยเมื่อตะกร้าจะดังให้เสกเกาเกาจังเชียงรู้กันโอเคตรมใจตรมกรอนตายเฉเนี่ยลวมาโตสมัยสมัยโทมาดามาเนี่ยลวบ้านตามไงแบบเพลย์กระดึงเชียงตายปนนโอเคบอมจังขยมขมีนสมัติเพียบไอ้จะเฉียบรู้ให้นั่นเล่นสไลน์ยอมอ่อนยอมโจนดังโยออนว้าวโยกระติงโตเยอะตะกวบกอดโยได้นั่งไงไทม์ออยแผมตกเตียดวอลกับสีจับโกนากาเพลียมนั่งไงกาให้ฮันนมูนหมัดตัดโอ้โหยหมัดตัดไทยเมทไทยมาหมัดตัดเตียดโอ้อืมบอยไปคักเองอะไรเตอร์สวัสดิ์การเต้นังไงโอเคบอมไอ้อะโอเคบองอันบอกบ้านอ่ะปีก้นอ่ะเพียมาโตเยิ้งบองฮาสนัยจังดองโอ้โหโอ้ยว้าวออกการเต้โอ้ยโชว์มาดอมาโดตะบงตะบงอ่ะแจ้งใหญ่เต้บองอ้อยมันจ้างนี่ใหญ่ไปทักกะไหลนะได้กะไหลนึงได้กะไหลนึงลุยได้กะหอดลุยได้อะไรอย่าไปทาจิ้มมาตัวสาหาว้าวขวาทาเกียร์เซอร์ตกจัดนึกชัดนางไงนางไงบอบองตักนี้ว้าวจมวยนักอ้อดับพรำกระดาษปนบองเชี่ยมาจ่าตีมวยในประตูนี้มาจ่าตีมวยบังไล่อ้อดับพรำบัตรสันจะบองโยมาตักสละเล็กกะไหลเบียปีปอนเชียงยอดจมวยนักประเภทมาโตกระดาษปนกะไหลเบียใบปอนเตอร์มาขายบังกันสับดาราอัตเตอร์จนสมัยขึ้นมาไงมาเหมือนปีปอนเลยขมายบันโยตจิงบันโยจิบองสมัครกำบังกับหนุ่มได้เด็ดสาขาสังกัดเทียนนี้จุนบางปีชั่นนำการแทมจุนต่อใบมกจังใบปอนสตาร์มาขายบองไก่สินละกรบเปียกรบมัดอัดเตียมเตี๋ยบองเชื่อจังไอ้บองมาสักบองมาเมื่อชาวบ้านนักแพร่สตับลื่นหนักเชี่ยวละอ้อจังยอมมันละอ้อบองได้ใจมันจังจังยอมสวัสดิ์กรรมมีนปัดโดยกาไล่ชมบองดาปีคบปีกาไล่บองกับดาปีซีบีมารอยแห่บองมาตะกันนี้ตะไลเบียบาสันจะบองเยอะส่งดำใบดำบุญปีปอนเชียงส่งไพ่หมวยใบปอนเชียงไอ้โอ้ยโอเคบองมาโตมันโตสมัยน้องชมวยน้องประเภทมาโตยามาหาเอสเซ็ตปอกขมายเอสเซ็ตขมวยโดยโอเคเอสเซ็ตปมวยโดยบองบองตะกันนี้ตะไลเบียทำแต่แผงปอนสตาร์งี้ปอนสตาร์โอเคก้นคอนเตอร์ลามไปเลยบ้านในบัตรชีให้คลายคลับไปอยู่กันนะไอ้เนี่ยโอ้ยจะทำแบบขี้เงี้ยงไงโอเคบองบองตะกันนี้ชมวยน้องประเภทมาโตยามาหาเอสเซ็ตปอกขมายมันยิ่งใหญ่เติบปอกขมายยังไม่ปีเขืองจี้ให้มาเขืองไงบองบองตะคันนี้มาเขืองเจนบัตรจี้ให้เนาะนางไงบองใครเคลียบอยู่ว้าวจัดตะไลหรือชุบบองขนังตะไลตรำไต้ตรำไต้ปรำปวนดาราสตึงจ้าเอสเซนมันนี่จะเกี้ยงเหงื่อตูดจ้าบองบองตะคันนี้ไอ้สมกวนมือบานมาแน่จ้าโอ้เคยเนี้ยบัตรเพลียมบัตรมาโดนเนี้ยเพลียมมาใครบองมาโดนเชียงมาแน่โอเคเอาเลยบันโตสมแนนน้องจมูกน้องสัตบุญหอยแต่มองเจอเหี้ยบวบสัตบุญหอยบองสัตบุญหอยบองบองตะคันนี้โอเคเอาเลยนานาตองพี่ขอย้ายกาดินางกาดักกาดักพลอยเชียดพลอยเชียดนาเชียดต่อไงนี่บังพนมลาบขอยเลยลาบขอยดบหัวย้ายนาลินไอ้โอ้ยอาเกมาเตอร์ซีพอยอยู่กันไหนเจ๊เจ๊ดับก้อนเนี่ยบกกรรมนะบุบะเลยเฮ้ยยมไอ้อันมีปัญหาซองไงนะได้ใครเชิงพลอยโอเคบังกันตอนเหรอนางนางอะไรกาดอัดกันอะไรเมื่อได้นาลินสันโอเคอัดกาดอัดกาดอัดกุ้งอ่อนมั้งโจมโอ้มืองี้อ่ะนอใครอ่ะนอการปัดการปัดมาเปลี่ยนไอเดียใหม่นะก่อนการไปเออโอเคว้าวต้องไปจวบก็มาไล่ตาเศร้านางไงโอ้ยตั้งว่าไม่ประมอรำประมอรำเทวบาลเอาไว้ได้ยังตั้งจัดอยู่บกจิตเทวบาลนางไงโอเคเลือกตีมวยดันนลินดบนานะโอ้ยมาดังเตอร์ทานาเต้บองจังอ้อมือตะมือมือหลังคณีไอ้ยแต่บาสันจิตด้วยหรือก็ข้อปัจจัยกันเต้เอาเมย์บัดไล่กันไหนมาพีอ่ะโอเคตั้งจัดถวยบ้านเอ๊ะกล้ามร้านเลยบกบ้องเมฆกระเจงทันเจียงนอกเป็นยังว้าวโอ้ยว้าวว้าวคือยังเอาไว้ได้ยังตั้งจัดคือยังถวบานตรังตรังเอาไว้ได้ยังตั้งจัดถวคือยังถวบานนายไงวัดเนี่ยบ้านแต่เสือตะมุก
ចុះគាត់សឹកស្ទូហើយបងអូខេគឺតុបខ្លាំងពេកចុះលក្ខណៈថាប្រឹងខ្លាំងពេកហ្នឹងហើយកៅវ៉ាសគី700បងអាចមើលបានចកៀងខាងមុខមុខមាត់ប្រតូយើងមកលុយតែស្អាតតណាចកៀង4បងសឹក400បងបងតែគ្នាចកៀង4អាយ៉ាលុយអេចកៀងមានតែមួយតាមួយឯងមួយឯងគ្រាន់វាធ្វើ style រៀង4អូខេអាយ៉ូយសឹក400បងបងតែគ្នារៀងតូចហើយរៀងស្រាលអត់ធ្ងន់ទេណាហើយបងចាសឹក400តម្លៃលក់ជូនអតិថិជនក្នុងតម្លៃ5000ដុល្លារស្ដៅ5000ស្ដៅ5000ដុល្លារស្ដៅអតិថិជនបងរំលោះក្នុងមួយខែត្រឹមតែ100ដុល្លារជាង100ដុល្លារជាងបងមិនថាអតិថិជនស្នាក់នៅផ្ទះជួលបន្ទប់ជួលជប់លុយធនាគារបងបានទាំងអស់អត់បញ្ហា5000ដុល្លារស្ដៅអតិថិជនទទួលបានការធានាទៅលើម៉ូតូរយៈពេល2ឆ្នាំពេញនឹងថែម8មុខ8មុខបោះពីលើអូខេអញ្ចឹងសឹក400បងលួក៏បានទិញដាច់ក៏បានវាយដូរក៏បានអត់ត្រូវការលុយកក់ដូចគ្នាអូខេម៉ូតូបន្ទប់បងម៉ូតូបន្ទប់សុំឯងនាំជាមួយនឹងប្រភេទម៉ូតូម៉ូតូបន្ទប់គឺស៊ីបអ1000អាយ៉ាអូខេដាក់ជូនបងអើយស៊ីបអ1000បងស្រីឆ្នាំ2012សិត1000មានបងសិត1000មានដូចគ្នាបង8000ស្ដៅមួយខែបង100ជាង100ដុល្លារជាងអូខេបងបងតាគ្នាមុខការជីវ៉ាវមុខសិត1000ការគេអាយ៉ាច្រឡំស៊ីបអ1000ការអត់ស៊ីបអកន្លង1000អូខេស៊ីបអកន្លង1000ណាវ៉ាវសុំជីហ្មងណាអាយអើយកូនរៀងជីលឿនតិចបងណាកូនមិញមិញ 1K.3 គាត់ដោតដល់នេះព្រាម 1K.2 អាយអើយកូនជីយូអាចសល់900អាយ៉ាហេបាក់ទឹកចិត្តពេកហីខ្លាំងពេកហ្នឹងខ្លាំងពេកហើយគាត់ថាវាជាការប៉ិតណាអាយអើយហ្នឹងហើយប៉ុណ្ណឹងហើយមិនទិញទៀតវាចោលបាត់ហើយវាបាអស់ប៉ុណ្ណឹងហើយបងបើមិនទិញទៀតចប់ហើយហើយយ៉ាងទីបអ1000បងចាស៊ីបអ1000អតិថិជនតាគ្នាតម្លៃលក់ជូនអតិថិជនក្នុងតម្លៃ7000ស្ដើង7000ស្ដើងមកខែបង100ជាង100ជាងសេវាកម្មបងរំលោះដែររក្សាការសម្ងាត់ជូនបងចិត្តឆឹងសេវាកម្មបងរំលោះហាងប្រាក់សម្បត្តិមាន3លក្ខខណ្ឌលក្ខខណ្ឌទី1អត់លុយកក់អត់អ្នកធានាបងរងចាំ2ថ្ងៃសេវាកម្មដែលគេគាំទ្រច្រើនលក្ខខណ្ឌទី2បងមានលុយកក់200 300ដាក់ប្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចលក្ខខណ្ឌទី3អតិថិជនមានលុយកក់600 700ដាក់ព្រាមយកព្រាមដាក់ព្រាមជាព្រាមអត់លុយកក់អត់អ្នកធានាដាក់គ្នានឹងបានស្អែកយ៉ាងយូរបំផុត2ទៅ3ថ្ងៃបានម៉ូតូជិះបានជិះបងអមលេខ1បងអត់លុយកក់អត់អ្នកធានាចាំ2ថ្ងៃ2ថ្ងៃបងអូខេម៉ូតូបន្ទាប់ម៉ូតូបន្ទាប់ស៊ីបអ600 600cc រៀងធំមុខធំចកៀងធំភ្នែកធំអាយ៉ា BMW អូខេ BMW ដុលឬបងអំស្រាមានបងអំស្រាតម្លៃវា2000ស្ដាំង2000ជាងបងរបស់ស្រេចស្អាតមួយខែប៉ុន្មានយកតាទេបងបាច់បងលួមិនបាច់អីទេចាក់ព្រីជូនបងចាបបតាគ្នាការថែមជូន9មុខបុកកញ្ញាមួយទៀតអាយ៉ាចាគាត់នៅឋានៈកញ្ញាបងណាអូយអូខេបងឃើញស៊ីបអស្អាតទេអាមបងអាមឯងឲ្យទៅដល់វាស៊ីបងនោះឈៀងហូមហ្មងមែនណោះចុះបើស៊ីបអចគៀងធំហ៎អាយ៉ាបើវាចកាប៉ុនអូខេបងបតាគ្នាឥឡូវសុំបង្ហៅសម្លេងស៊ីបអតែម្ដងសុំអូខេឡើងវិញមកអាយ៉ូយអូខេឃើញសត900ឯងកូនណាងណាងហើយវ៉ាវវ៉ាវអូហូយដកថយតិចមកកូនវ៉ាវស្អាតទេបងវ៉ាវមើលមុខមើលមាត់មើលហឺអូមេងមិនឲ្យដកថយមិញវ៉ាវអាយអើយអាមខ្លាំងកូនអើយអាមខ្លាំងបងអើយអូយស៊ីបអ600បងណាស្រីឆ្នាំ2009ពាត់តែខូចពាត់តែខូចបងតម្លៃលក់ច្បងត្រឹមតែ5000ស្ដើងឯង5000ដូចខ្ញុំបច្ចាក់ចង់បងគ្រប់គោលការណ៍លក្ខខណ្ឌអតិថិជនអត់តន់ជឿបងមកសាក់សិនបើសិនជាខ្ញុំនិយាយមិនមានការប៉ិតត្រង់ណាបងៗតាគ្នាអាចដើរចាញ់បានដើរចាញ់បានខ្ញុំជាម្ចាស់ហាងប្រាក់សម្បត្តិដែលខ្ញុំចាញ់មុខឡាជូនបងបើសិនជាខ្ញុំជាមនុស្សម្នាក់ដែលគ្មានទំនួលខុសត្រូវណាហើយបងចេះតែនិយាយឲ្យតែរួចពីមាត់អូយខ្ញុំអត់ហ៊ានឈរមុខឡាយនៅទីនេះទេណាហើយបងអញ្ចឹង5000ស្ដាំងមួយខែបង100ជាងបងអត់មានលុយកក់ក៏បងលួបានឲ្យតែបងមានលទ្ធភាពក្នុងការបងឲ្យតែបងមានឯកសារគ្រប់គ្រាន់សេវាកម្មបងរំលោះឥឡូវនេះយើងបងបានតែភ្នំពេញនៅខេត្តកដាលទេអូខេបងព្រោះឲ្យខេត្តត្រូវបានគេបិទអាសនអញ្ចឹងសូមប្រអាសនដូចគ្នាខ្ញុំពេញខេតកដាបបតាគ្នាអាចបងលូបានបងលូបានអត់ត្រូវការលុយកក់អត់ត្រូវការអ្នកតនេអត្រាការប្រាក់1.2ស្មើនឹង4800លុយខ្មែរ4800បងបតាគ្នាមានសិទ្ធិបងផ្ដាច់ថ្ងៃណាខែណាឆ្នាំណាក៏បានដែរអត់បញ្ហាទេផ្ដាច់ភ្លាមជប់កាត់ការប្រាក់បងភ្លាមរក្សាការសម្ងាត់ចិត្តឆឹងតែម្ដងឆឹងតែម្ដងមកតបន្តអតិជនសូមណែនាំជាមួយនឹង BMW ហើយអូខេញ៉ៅអូយអូយអូខេបងខេតយ៉ាងដូចមានបងស្មៃ
ដូចមានតាបងសម្លាញ់អ្នកជីកសួតអរគុណបងស្អាតខ្លាំងណាស់បងអើយមានគេស្អាតតាមកាមេរ៉ាឆ្នាំអូខេអ្នកកាន់កាមេរ៉ារៀងនេះតិចបងពិបាកដែរចាហើយអូយអូខេបងបត់ដល់គ្នាតាមអ្នកជីកស្អាតជីកហ្មងជីកហ្មងហើយចឹងអូខេហើយអ្នកជីកឲ្យទៀតតោះសុំធ្វើការបង្ហើសំឡេងអតិជនមើលតែម្ដងអូខេបងប្អូនតាគ្នាបងអាចមើលបានអំពីមុខមាត់ BMW មុខមាត់របស់វាចាប់ភ្នែករបស់វា design មកលយខ្លាំងមែនតើចេញមកអានតែម្ដងចាត់ចង្កៀងមុខរបស់វាគឺខុសគ្នាវ៉ាវមួយមួយមួយជ្រុងណាស់ហើយចាប់តម្លៃលក់ជួង7000ស្ដើងមួយខែបង100ជាង100ជាងអត្តនិជនធ្វើការបង់រំលក់ដោយរក្សាការសម្ងាត់ជួងបងចិត្តឆ្លបបតាគ្នាអាចមើលបានគ្រប់គុណភាពម៉ូតូចេញពីហាងយើងគឺយើងជិះឲ្យបងមើលបច្ឆេះជួងបងមើលញាក់សន្ទុះឲ្យបងមើលអូខេម៉ូតូបន្តសុំណែនាំជាមួយនឹងប្រភេទម៉ូតូ CBR 150វ៉ាវ40ជាម៉ូតូចាស្រីឆ្នាំ2019អូខេម៉ូតូលក់ចង់អស់ដែរអត់មានអីជិះហងណាតើបងមាត់តាគ្នាវ៉ាវអរសុំញាក់បាច់ទឹកមុខសិចស៊ីញាក់បាច់ទឹកមុខសៀរអូខេញាក់បាច់សៀរបងមាត់តាគ្នាគ្រប់តសុំ300ឡើងវិញអាយ៉ាញាក់បាច់ទឹកមុខសិចដល់ហ្មងអូខេវ៉ាឥឡូវបងមាត់តាគ្នាមើលស្អាតអូហូយស្អាតណាស់មេក៏បញ្ញាពេកមកញ៉ាំក៏ស្អាតតាបងអើយអាយអូចាក់សក់បែប2នាទីហើយសក់បែប2នាទីហើយណាលីនខ្ញុំចូលដណ្ដឹងយកម៉ានអត់យកខៃបណ្ណាការឯងបងតាធ្វើមុខស៊ីស៊ីអូយអាយដល់ណាហើយខ្ញុំព្រានគេលៀនដាទៀតអ្នកកាន់កាមេរ៉ាគ្រោះឲ្យញាក់បែបមុខស៊ីស៊ីអ្នកកាន់កាមេរ៉ាលៀនដាទៀតអូខេបបតតែគ្នាឥឡូវយើងបាន270ទេតាឥឡូវសុំ300ឡើងវិញមកណាតែសៀមមួយចូលតាគេងវិញចាស់តើបងប្អូនតាគ្នាជាមួយនឹងប្រភេទម៉ូតូ CBR 150ឆ្នាំ2019តម្លៃលក់ច្បងតា2000ជាងឯង2000ជាង2000ជាងមួយខែបង80ដុល្លារក្នុងមួយខែ80ដុល្លារបង80ដុល្លារក្នុងមួយខែបងជីកបានមួយខែពេញសំលុយគ្រប់ចាំយកមកបងអាយអើយ2000ដុល្លារជាងបងប្អូនតាគ្នាស្រាញ់តូចយកទៅស្រាញ់ធំយកធំស្រាញ់មកទឹកយកមកទឹកស្រាញ់ថ្មីយកថ្មីស្រាញ់មួយណាយកមួយណាចាំបច្ចៈម្ដងទៀតបងអា CBR 150ឆ្នាំ2019កាលឹង150ពណ៌ក្រហមមុខក្រូបអាយអើយមុខក្រូបមុខក្រូបតម្លៃវា2000ជាងឯងអាយអើយដេញក្បានលួក្បានវាយដោក្បានមួយខែបង80ដុល្លារសន្សំលុយគ្រប់ចាំយកមកបងអត់បញ្ហាមកតើបន្តសំធ្វើការបង្ហាញជាមួយនឹងប្រភេទម៉ូតូទៅបន្តអូយលុបពីដល់ហាកាត់សួរថាខ្លាចអត់បងសុំមុខឈូតមួយផលចូល TikTok ឯងចង់ print ដែរអាឥឡូវធ្វើមុខឈូតនេះនេះមុខអើមកតោះបងនេះមកឈូតនៅលើអញ្ចឹងមានស្រាប់ហើយឲ្យគាត់មើលអូឲ្យមើលហ្មងនេះស្អាតស្អាតចាអាយ៉ានេះកលលើសបងណាវ៉ាវស្អាតខ្លាំងណាស់បងអើយនិយាយពីឋានអ្នកណាក៏ស្រឡាញ់ដែរស្រីម្នាក់នេះស្អាតឆ្លាតប៉ាកាយជាស្រីមេផ្ទះប្តីស្រឡាញ់ប្តីថ្នាក់ថ្នមតោះតោះមានភ្នែកបិទទៅគាត់ឃើញវ៉ាវអាយ៉ាស្អាតខ្លាំងណាស់បងឃើញស្រីម្នាក់នេះស្អាតណាស់ណាស្លាញ់អូនប៉ាកែរ៉ូស៊ីទៀតហើយបងប្អូននេះគឺជួលមកហើយអូខេនេះនេះសហាយរបស់ស្រីម្នាក់ហ្នឹងអាយ៉ាអូខេបងមកតាគ្នាអាយ៉ាលុបពីអាហារលុបពីអាហារតម្លៃលុយច្បងអូដាក់ហុកសោយគ្រប់គ្នាអូខេបងលុបពីអាហារតម្លៃលុយច្បង3000ដុល្លារមួយខែបង90ដុល្លារ90ដុល្លារបងចុយអើយអាមខ្លាំងមែនតើបងចាំមួយខែបង90ដុល្លារបងចំណាយក្នុងមួយថ្ងៃ12000លុយខ្មែរបានយកទៅជីងបានយកទៅជីងបងគ្រាន់តែកាន់ឯកសារពីស្លឹកបងអ្នករ៉ូស៊ីអត្តសញ្ញាណប័ណ្ណសុភើគ្រួសារឯកសារកូពីបងអ្នកធ្វើការកាត់3ស្លឹកអត្តសញ្ញាណប័ណ្ណសុភើគ្រួសារនិងចុងស្លឹកបើកប្រាក់ខែបច្ចេកឲ្យបច្ចេកទៀតអតិថិជនមិនចាំបាច់មានលុយកក់សំបីតាម100លុយខ្មែរពូជបុនក៏យកទៅជីបានបច្ចេកម្ដងទៀតដូច250 3000ដុល្លារមួយខែបង90ដុល្លារសន្សំមួយថ្ងៃ12000បានជីបានយកជីបងម៉ូតូបន្តសំណែននាំជាមួយនឹង Air One ញ៉ាំ Air One ងុំទាំង3គឺធំទាំងអស់ដល់រៀនគឺធំទាំងអស់ចាអងមែនតើចង់និយាយពី R1 មកវាធំមែនធំមែនតួវាក៏ធំកូតវាក៏ធំដែរព្រោះឯងសម្ងពីអប់នៅកូតហ្នឹងអូតម្លៃ R1 012ធំតែ6000ស្ដើងឯងបង6000ស្ដើង6000ដុល្លារស្ដើងអតិថិជនបោះរំលោះក្នុងមួយខែ100ដុល្លារជាងជាមួយនឹងប្រភេទម៉ូតូ Yamaha R1ស្រាញ់ចង់បានកម្មឯកសារមកដាក់ទទួលឯកសារបងរត់ថ្ងៃពីថ្ងៃចាំដល់ថ្ងៃអាទិត្យពីម៉ោង7ផឹកដល់ម៉ោង8តែម៉ូតូសំណែនាំជាមួយនឹងប្រភេទម៉ូតូស្កប
ីសមាធិ2021ជាប្រភេទម្ដងហុងដាស៊ីនអូរីជីណលតែម្ដងអូខេឥឡូវសូមធ្វើការបង្ហាញជាមួយនឹងពណ៌ខៀវលាយទឹកប្រាក់ពួកអីពណ៌សគេយកអស់ហើយអូខេអូខេបបតាគ្នាសូមធ្វើការបង្ហើសំឡេងម៉ូតូជូនបងតែម្ដងដាក់ជូនបងមើលអូនឯថតហូបស្មាតធីចូលក្របីតិចហូបគេយកឥឡូវថតស្អាតវ៉ាវស្កូពីស្មាតធីហាងប៉ាក់សម្បត្តិម៉ូតូលុយស្រីស្អាតខ្ជិលខ្ជូជីពិសេសម្ចាស់ហាងស្អាតអីអើយនេះខ្លួនឯងអរគុណច្រើនបងណាអរគុណច្រើនបងទេនិយាយទៅខ្ញុំស្រឡាញ់ពាក្យខាងក្រោយត្រង់ថាម្ចាស់ហាងស្អាតណាហេបងអរគុណច្រើនណាស់គេក៏និយាយចឹងដែរអូមែនតាឥឡូវអ្នកនិយាយណាគាត់អត់នៅទីនេះទេអូខេអូខេបងជាមួយនឹងប្រភេទម៉ូតូ Scoopy Smart King ជាប្រភេទម៉ូតូ Honda Civic របស់ក្រុមហ៊ុនណៃម្ដងម៉ូតូស្តង់ដារក្រុមហ៊ុនបងអាចមើលបានជាមួយនឹងតាមសម្គាល់ NCX ម៉ូតូស្តង់ដារចាប់តើបតែចេញម្សិលមិញទេបងប្អូនតាគ្នាលក់ដាច់ខ្លាំងមែនតើបងលក់ជាប្រចាំបងអូខេស្អាតខ្លាំងបងប្អូនតាគ្នាតម្លៃវាគឺ2000មិនក្រាស់2000មិនស្ដៅអាយ៉ាមករមអញ្ចឹង2000ប្រហែលគឺបងដឹងហើយវ៉ាវតានីជុនបង2ឆ្នាំការថែមជុន8មុខបងមានប្រព័ន្ធ USB សាក់ថ្មទូរស័ព្ទបច្ចេកវិទ្យាទំនើបចង្កៀងខាងមុខ LED សញ្ញាគឺស្អាតខ្លាំងមែនតើជាមួយនឹងកុំព្យូទ័រខាងលើវិញគឺមានកុំព្យូទ័រលេខនៅកាស្យូបងអាចមើលម៉ោងមើលគីឡូបានអូខេបងបងតាគ្នាមានជាមួយនឹងប្រព័ន្ធ Standby Auto រលត់ដូចគ្នាអូតូរលត់តម្លៃវា2000ដុល្លារជាងមិនក្រាស់មិនស្ដៅមួយខែបងត្រឹមតែ80ដុល្លារទៅ90ដុល្លារក្នុងមួយខែបងបានទៅជាមួយនឹងប្រភេទម៉ូតូ Scoopy Smart Key បានកញ្ជីបងអូខេបងម៉ូតូបន្តសុំណែនាំជាមួយនឹងប្រភេទម៉ូតូ Scoopy Prestige អាយ៉ាអូខេបងបងតាគ្នាជាមួយនឹង Scoopy Prestige ឬក៏បងអាចនិយាយទៅចូលចិត្តហៅថា Scoopy ក្រុមហ៊ុនឬក៏ Scoopy តាមដែរអូខេបងឥឡូវចេញជារូបរាងថ្មីម្ដងទៀតចាបងបងតាគ្នាអាចទិញបាននៅក្នុងតម្លៃត្រឹមតែ2000ដុល្លារស្ដើងតិចអូយมันស្ដើងខ្លាំងពេកស្ដើងតិចណាហើយបងអតិថិជនបងចំនួនក្នុងមួយខែត្រឹមតែ80ដុល្លារជាមួយនឹងប្រភេទម៉ូតូ Scoopy Prestige បានលើជីបងខ្ញុំមាន3ពណ៌ជូនបងខ្មៅក្រហមសអូយអូខេមួយខែបង80ដុល្លារកាន់ឯកសារពីស្លឹកបងរ៉ូស៊ីអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារឯកសារកូពីម៉ូតូអូខ្ញុំឡើងស្អាតណាវវ៉ាលងដូចសាច់គេហ្មងណាវ៉ាស្អាតតាចាអ្នកធ្វើការកាត់បីស្លឹកអត្តញ្ញាណប័ណ្ណធ្វើគ្រួសារចង់ស្លឹកបាត់ឯខែអត់ចង់ស្លឹកឆាចូលពេកខដាក់ខ្ញុំចូលមែនឡើងមកខេទេហ្មងត្រឹមត្រូវមិនសតថា300ទេនេះអូយវ៉ាវឡើងលឿនមែនឡើងលឿនជាអូខេបងប្អូនតាគ្នាជាមួយនឹងពណ៌ខ្មៅវិញគឺ Scoopy Urban វ៉ាវចាជាប្រភេទម៉ូតូ Scoopy ក្រុមហ៊ុនដូចគ្នាប៉ុន្តែអត្តញ្ញាណយើងគួរចូលចាត់ហៅថា Scoopy តាមកណ្ដាស់អូខេបងប្អូនតាគ្នាតម្លៃវាត្រឹមតែ2000ស្ដើងទេមួយខែបង់ខ្ទង់70ដុល្លារតែប៉ុណ្ណោះ70ដុល្លារបងចាអញ្ចឹងបងប្អូនតាគ្នាអាចមើលបាន7 8 8 9 9 Smart Key ប្រើតេឡេអត់ប្រើសោម៉ូតូក្រុមហ៊ុនដូចគ្នាប្រើសោអត់ប្រើតេឡេអូខេអានេះគឺតាមកណ្ដាស់2000ស្ដើងមួយខែបង់70ដុល្លារតានេះគឺ Smart Key បងហ៎ចិត្តស្មាតខេបឡោះណាខ្ញុំនិយាយដែរអូនិយាយបឡោះណាសាក់ចិត្តបងទេសាក់ចិត្តបងចង់ថាបងដឹងអត់ទេអត់ទេមើលសិនអូសាវចា2000ស្ដើងបងណាតោះវាសាក់ចិត្តឲ្យបងថ្លៃទៅបាយអូខេបងអ15អូ15អូណាលិនជីម៉ូតូអីក៏ស្អាតដែរអូខេចូលគុនអូខេចូលបងចូលគុនណាហ្នឹងហើយជួយអូអូខេបងសម្លាញ់ឥឡូវសំអាងកំណត់ទឹកជន់ជាមុនសិនបងប៉ុន្មានឆ្នាំបងរំលោះយើងមានរយៈពេលមួយឆ្នាំ15ឆ្នាំនិច21ចាំមកខែនេះមិនខ្លាចគេមើលឃើញណាចាំនិច21មួយខែបង60ដុល្លារបងចំណាយក្នុងមួយថ្ងៃ3000លុយខ្មែរអូខេបងសម្លាញ់ MT020 MT020បងនៅក្នុងស្តុកតមួយគ្រឿងគត់តម្លៃ3000ស្ដើងមួយខែបង90ដុល្លារលុក89បងលុក89តម្លៃវា3000ស្ដើងមួយខែបង90ដុល្លារជាងស៊ីបអបងស្មានស៊ីបអ600តម្លៃវា5000ស្ដើងមួយខែបង100ជាងលុកទីអត់មានទេអូខេបងបងតាគ្នាអតិថិជនដែលគាត់ស្រឡាញ់ជាមួយនឹងប្រភេទម៉ូតូមិនថាតូចមិនថាធំមិនថាមកទឹកមិនថាថ្មីយើងមានគ្រប់ប្រភេទមិនថាជាមួយនឹងប្រភេទម៉ូតូអូតូដាក់លើចង្កឹះលើគឺយើងមានទាំងអស់បងបានទាំងអស់សេវាកម្មបងមលោះមាន3លក្ខណ្ឌ3លក្ខណ្ឌដាក់ខ្ញុំឲ្យតាន់ភ្នំពេញខេត្តកណ្ដាលបងមលោះបានសុបិតអ្នកខេត្តសិនអូខេបងព្រោះឥឡូវគឺយើងបិទខេត្តដែរអូយអញ្ចឹងសម្រាប់សេវាកម្មបងមលោះក៏បិទខេត្តដែរណាស់ហើយបងអូខេយើងគ្រប់តាមការណែនាំអញ្ចឹងសម្រាប់សេវាកម្មបងមលោះហាងប្រាក់សម្បត្តិមាន3លក្ខណ្ឌ3លក្ខណ្ឌទី1អតិថិជនអត់លើកក៏អត់អ្នកធានាបងចាំ2ថ្ងៃ2ថ្ងៃលក្ខណ្ឌទី2អតិថិជនមានលើកក់200 300ដាក់ប្រឹកបានថ្ងៃដាក់ថ្ងៃបានល្ងាចលក្ខណ្ឌទី3អតិថិជនមានលើកក់600 700ដាក់ភ្លាមចុះភ្លាមដាក់ភ្លាមជីភ្លាមអត់លើកក់អត់អ្នកធានាបងរងចាំតែ2ថ្ងៃតែប៉ុណ្ណោះសេវាកម្មបងមលោះហាងប្រាក់សម្បត្តិយើងទទួលឯកសារបងរាល់ថ្ងៃ2ថ្ងៃចន្ទដល់ថ្ងៃអាទិត្យពីម៉ោង7ព្រឹកដល់ម៉ោង8យប់ជិះពេលតាមទីបងអត់ប្រកាន់ការងារមុខរបស់អតិថិជនទេបងធ្វើកាត់តូតធ្វើកាត់ធំរស់ស៊ីតូរស់ស៊ីធំរំលោះបានទាំងអស់សេវាកម្មបងជំនាញអតិថិជនឲ្យតែគាត់មានប្រាក់ចំណូលក្នុងមួយខែ150ដុល្លារប្រាក់ខែ600000ធ្វើកាត់បានចាប់ពីមួយខែកន្លះគឺបងរំលោះបានអីមិនថាបងជាកម្មករសំណង់រោងចក្រអនាម័យសន្តិសុខធ្វើការរត់ឯកជនមិនតែឆ្កាបងជាអ្នករត់ផាសអាប់រត់កង់បីរត់ម៉ូតូដឹកបងលក់អនឡាញ
នឹងឯងរកបាន 20,000 30,000 បានរំលោះបានធ្វើការសំណងរោងចក្រធ្វើថ្ងៃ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 សិក្ខាសាលាទៅ 10% គ្រប់សកបងបងដូចគ្នាអត់បញ្ហាទេមិនថាអតិថិជននៅផ្ទះជួបបន្ទប់ជួបជប់លុយទៅនីគេជប់លុយអង្ការជប់បងលួដៃបងលួតែបងលួទូរស័ព្ទអត់បញ្ហាបងបងដូចគ្នាឲ្យតែបងមានប្រាក់ចំណូលឲ្យតែបងនៅតែមានលទ្ធភាពក្នុងការបងចង់បានម៉ូតូយកជិះមកហាងប្រាក់សបាត់សូមអកម្មបងលួរក្សាការសង្កត់ជួយបងចិត្តឆឹងដាក់ពាក្យជប់ភ្លាមបងដើររើសម៉ូតូភ្លាមរើសមកស្រីរើសមកពេញចិត្តបងពេញចិត្តចាំយកមិនពេញចិត្តបងកុំយកចិត្តមិនតនីឲ្យ2ឆ្នាំថែមឲ្យ9មុខបងបន្ថែមមុខ1សាំង10លីត្រប្រេងម៉ាស៊ីន2ឈុតភេសជ្ជៈមួយកេះផ្លាក់លេខមួយឈុតឧបករណ៍បំពាក់ម៉ូតូចំនួនមួយឈុតបានតនីតលូគុណភាពរយៈពេល2ឆ្នាំបូកជាមួយនឹងសវ័កបានរបស់ដូកបូកជាមួយនឹងកញ្ញាលីនអាយ៉ាយកតបងយកតើចាលើហៀងអូយកទៅឲ្យបងមកណាស់ចាតនី2ឆ្នាំថែម8បុកឥឡូវចង់មើលម៉ូតូណាទៀតម៉ូតូបន្តអាតើប្រហែលនៅសំខេវ៉ាវបងឃើញអីស្អាតចូលគឺអត់ធ្លាក់ហ្មងណាស់ហើយបងចេះអញ្ចឹងអីអើយអូខេឥឡូវបន្តដំណែងទៅប្រុសស្អាតសង្សារចាស់ខ្ញុំណាឲ្យគាត់ឡាយបន្តអូខេបងស្រឡាញ់ឥឡូវសុំមកខាងនេះវិញណាចាណាស់ហើយអលឺមកនិយាយអូខេម៉ូតូបន្តអូខេម៉ូតូបន្តបាទបងអូនសូមណែនាំជាមួយនៅប្រភេទម៉ូតូបាទស្គូពីបាទស្គូពី Prestige បាទសេរីថ្មីរបស់ណាតឹមស្គូពី Prestige បាទគឺជាម៉ូតូចូលស្តុកថ្មីណាបងណាបាទគឺជាម៉ូតូចូលស្តុកថ្មីលោកជូនបងក្នុងតម្លៃពិសេសត្រឹមតែ2000ដុល្លារស្ដៅលំលោះជូនបងក្នុងមួយខែត្រឹមតែបាទ80ដុល្លារតែប៉ុណ្ណោះអត់លុយក៏អត់អ្នកធានាបងយកម៉ូតូយកទៅជីបានជីបានមួយខែជាងចាំបងយកលុយមកបងណាបងណាលក្ខខណ្ឌងាយងាយពីហាងប្រាក់សម្បត្តិបងជាអ្នកធ្វើការបងកាត់ឯកសារមក3ស្លឹកមានដូចជាអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារចង់ស្លឹកបើកប្រាក់ខែចង់ស្លឹកបងអត់ចង់ស្លឹកអត់លិខិតបញ្ជាក់ប្រាក់ខែបងឆាតចូលភេកឬខលតាមរយៈលេខទូរស័ព្ទ18000អូខេបាទស្ដាប់បងបងជាអ្នករកស៊ីលក់ដូរបងផ្ចំឯកសារចំនួន2ស្លឹកមានដូចជាអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារឯកសារកូពីម្ដងយកតែឯកសារកូពីអូហ្វូតូថតចម្លងពីបងតែប៉ុណ្ណោះអូខេអូខេកញ្ញាលីនអូនបាទបង្ហើសម្លេងជួយអតិជនយើងមើលដាក់ជូនបងមើលវ៉ាវស្អាតមែនតើបងណាបាទលុយមែនតើពណ៌ក្រហមពណ៌លាបពណ៌ជ័យណាបងណាបាទស្អាតមែនតើសាក់សំជាមួយកញ្ញាណាលីនមែនណាបងណាស្អាតមែនតើពណ៌ក្រហមពណ៌ខ្មៅឯនោះសាក់សំជាមួយគាត់ណាបងណាបាទគាត់សាក់សំបាទគ្រប់ប្រភេទម៉ូតូអូខេបាទជាមួយនឹងប្រភេទម៉ូតូបាទHonda Scoopy Prestige បាទ Scoopy ចេញថ្មីណាបងណាលំលោះជូនបងក្នុងមួយខែត្រឹមតែ80ដុល្លារតែប៉ុណ្ណោះ80ដុល្លារបងអូខេម៉ូតូបន្ទាប់បងសូមបងបាទបងសូមបើកបង្ហាញជាមួយនឹងប្រភេទម៉ូតូ Suzuki Nix 021Suzuki Nix 021មាន3ពណ៌ឲ្យបងជ្រើសមានសមានសក្រហមសខៀវបាទមានប្រព័ន្ធ USB 5សាកថ្មលោជូនបងក្នុងតម្លៃពិសេសត្រឹមតែ2000ដុល្លារស្ដៅលំលោជូនបងក្នុងមួយខែត្រឹមតែ60ដុល្លារតែប៉ុណ្ណោះ60ដុល្លារមួយថ្ងៃបងដកទុកតែ8000ណាបងណាបងដកសន្សំទុកខ្លួនឯងតែ8000មួយខែស្មើនឹង60ដុល្លារណាបងណាបាទងាយងាយមែនតើពីហាងប្រាក់សម្បត្តិបាទលក្ខខណ្ឌបងលំលោគឺមាន3អត់លុយក៏អត់អ្នកធានារងចាំរយៈពេល2ថ្ងៃទើបបងបានម៉ូតូយកទៅជីលក្ខខណ្ឌទី2សម្រាប់បងដែលគាត់មានប្រាក់កក់ចូលរួមត្រឹមតែ200ដុល្លារទៅ300ដុល្លារដាក់ប្រឹកបានថ្ងៃដាក់ថ្ងៃបាល់ល្ងាចបាទលក្ខខណ្ឌទី3សម្រាប់បងដែលគាត់មានប្រាក់កក់ចូលរួមត្រឹមតែ500ដុល្លារទៅ600ដុល្លារដាក់ភ្លាមគាត់យកម៉ូតូយកទៅជីភ្លាមបានបានយកជីភ្លាមតែម្ដងអូខេណាណាអូនបង្ហើសម្លេងជឿអតិជនយើងមើលអូខេអាយដល់វ៉ាវអូហ្អែមមែនតើវ៉ាវលុយមែនតែនបងបាទលុយកັບសេរីណាបងណាបាទជាមួយនឹងប្រភេទម៉ូតូបាទ Suzuki Nix សេរី021បាទលំលោះជូនបងក្នុងមួយខែត្រឹមតែ60ដុល្លារតែប៉ុណ្ណោះ60ដុល្លារបងបាទលំលោះបានគ្រប់25ខែក្រុងប៉ុន្តែឥឡូវបាទឥឡូវសម្រាប់បងបងអ្នកនៅតាមខេត្តឆ្ងាយឆ្ងាយបាទគាត់សូមផ្អាកមួយរយៈសិនណាបងណាដោយសារបាទកូវីដគឺគេបិទផ្លូវអញ្ចឹងខាងហាងប្រាក់សម្បត្តិគឺគាត់បិទមួយរយៈជូនបងណាបងណាសម្រាប់បងបងអ្នកនៅភ្នំពេញនៅខេត្តកណ្ដាលអូខេបាទនៅទទួលឯកសារបងតែបងណាបងយកឯកសារមកកាន់ហាងប្រាក់សម្បត្តិតបបងច្នៃពេលតែ10នាទីសម្រាប់ការដាក់ឯកសារអូខេហាងប្រាក់សម្បត្តិបើកទទួលអតិថិជនពីថ្ងៃច័ន្ទរហូតដល់ថ្ងៃអាទិត្យពីម៉ោង7ព្រឹករហូតដល់ម៉ោង7យប់បងអូខេបាទបងតែពេលណាបងមកពេលហ្នឹងប្រណីមកណាបងមកមកនឹងណាអូខេរីករាយស្វាគមន៍អតិថិជនជានិច្ចម៉ូតូបន្ទាប់បាទបងសុំណែនាំជាមួយនឹងប្រភេទម៉ូតូ Honda Beat Zone 21 021 Honda Beat Zone 21មាន4ពណ៌ឲ្យបងជ្រើសបាទមានពណ៌ខ្មៅពណ៌សពណ៌ក្រហមពណ៌ខៀវមានប្រព័ន្ធ USB ប្រើប្រាស់ថ្មបាទលក់ជូនបងក្នុងតម្លៃពិសេសត្រឹមតែ2000ដុល្លារស្ដើងតែប៉ុណ្ណោះ2000ដុល្លារលំលក់ជូនបងក្នុងមួយខែត្រឹមតែ70ដុល្លារទៅ80ដុល្លារតាមអ្វីដែលបងអាចទិញទៅបានតាមលទ្ធភាព
ាបងអូខេណាលីនអូនបង្ហើបសំឡេងបាទជួយអតិថិជនមើលវ៉ាវអូហើយវ៉ាវអូហើយលុយមែនតើបងណាស្អាតមែនតើជាមួយនឹងប្រភេទម៉ូតូ Honda Beat Zone 21បាទលក់លំលឿនជួយបងក្នុងមួយខែត្រឹមតែ70ដុល្លារទៅ80ដុល្លារតែប៉ុណ្ណោះ70ដុល្លារតែប៉ុណ្ណោះអូខេបាទជាមួយការប្រមូលសិនអត្រាការប្រាក់ទាបបំផុតត្រឹមតែ 1.2 ការប្រាក់ស្មើនឹង 4,800 រៀលបាទបងមានសិទ្ធិជ្រើសយកម៉ូតូដែលបងស្រាញ់ដែលបងពេញចិត្តដោយខ្លួនឯងបងមានសិទ្ធិជ្រើសលក្ខខណ្ឌនៃការបងតាមខែដោយខ្លួនឯងចាប់ពីមួយខែ5មួយខែ6មួយខែ7មួយខែ8មួយខែ9មួយខែ100បាទបងមានសិទ្ធិបាទជ្រើសយកចំនួនឆ្នាំដែលបងចង់បានរយៈពេល1ឆ្នាំដល់15ឆ្នាំ1ឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំ5ឆ្នាំតាមលទ្ធភាពតាមសមត្ថភាពដែលបងអាចបងទៅរួចបាទសិទ្ធិឲ្យបងបងផ្ដាច់បងផ្ដាច់ការណាការប្រាក់ទាំងប្រមាណដែលនៅសល់គឺកាត់ចោលជូនបងមិនយកពីបងសូម្បីតែមួយកាក់100រៀលមួយបាតមួយសេនណាបងណាបាទងាយងាយមែនតើពីហាងប្រាក់សម្បត្តិបាទម៉ូតូបន្ទាប់អូនសូមបើកបង្ហាញជាមួយនឹងប្រភេទម៉ូតូបាទសង់សូន21សង់សូន21គឺជាប្រភេទម៉ូតូដែលពេញនិយមនៅក្នុងស្រុកខ្មែរយើងCB 400លក់ជូនបងក្នុងតម្លៃពិសេសត្រឹមតែ2000ដុល្លារជាងរំលោះជូនបងក្នុងមួយខែត្រឹមតែ90ដុល្លារតែប៉ុណ្ណោះស្គប21លក់ជូនបងក្នុងតម្លៃពិសេសត្រឹមតែ2000ដុល្លារស្ដើងរំលោះជូនបងក្នុងមួយខែត្រឹមតែ70ដុល្លារទៅ80ដុល្លារទៅ90ដុល្លារតាមប្រភេទម៉ូតូណាបងណាបងប៉ុន្មានឆ្នាំបងអូខេដែរបងមានសិទ្ធិជឿយកចំនួនឆ្នាំនៃខ្លួនឯងយ៉ាប់ពេល1ឆ្នាំដល់15ឆ្នាំ1ឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំ5ឆ្នាំតាមសមត្ថភាពតាមលទ្ធភាពដែលបងអាចបងទៅរួចសូមចូលមកជួយមើលបងចូល TikTokអូខេអូនធ្វើមុខជូតមួយមកអត់ទេល្បិញមុខមកបងឲ្យលឺតែពាក្យហ្នឹងឯណាបាទលឺតែពាក្យហ្នឹងមកអូខេបាទពាក្យហ្នឹងមើលទៅគួរឲ្យចង់សើចមែនណាបងណាអាយយោបាទជាមួយនឹងប្រភេទម៉ូតូសង់021មាន3ពណ៌ឲ្យបងជ្រើសមានខ្មៅមានសមានក្រហមលក់ជូនបងក្នុងតម្លៃពិសេសត្រឹមតែ2000ដុល្លារស្ដើង2000ស្ដើងលំលក់ជូនបងក្នុងមួយខែត្រឹមតែបាទ80ដុល្លារតែប៉ុណ្ណោះអូយមាន3ពណ៌ឲ្យបងជ្រើសមានខ្មៅមានសមានក្រហមណាបងណាមានគ្រប់ពណ៌បងអូខេកញ្ញាណាលីនអូនបង្ហើបសម្លេងជួយអតិជនយើងមើលដាក់ជូនបងមើលវ៉ាវអូហូយលុយមែនតើបងណាវ៉ាវអូហូយវ៉ាវស្អាតមែនតើបងណាបាទបាទមិនថាបងបំលោះមិនថាបងទិញលុយសិនមិនថាបងវាយដូគឺមានការថែមជូនបង8មុខពីលើ8មុខពីលើថែមមួក1ថែមមួក1តាំង10លីត្រប្រេងម៉ាស៊ីន2ឈុតគ្រឿងបំពាក់ម៉ូតូ1ឈុតភេសជ្ជៈមួយកែស្លាកលេខម៉ូតូបងនិងសេវាកម្មបងនឹងបានធានាលើគុណភាពរយៈពេល2ឆ្នាំពេញជូនបងបាទហើយថែមណាលេងពីលើមួយមុខទៀតណាបងណាទឹកអស់9មុខបងមកយកបានណាបងណាបងទៅនៃពេលណាបងមកពេលហ្នឹងទីតាំងហាងប្រាក់សម្បត្តិគឺនៅលើផ្លូវភ្លឺអូរស័យលើផ្លូវ214ផ្ទះលេខ100កែងផ្លូវ125បាទបាទទីតាំងហាងប្រាក់សម្បត្តិគឺនៅលើផ្លូវភ្លឺអូរស័យលើផ្លូវ214ផ្ទះលេខ100កែងផ្លូវ125ទៅមុខនៅស្រាសង្កាត់បឹងប្រឡិតបាទសិនយបងមកច្បាស់នៅទីតាំងហាងប្រាក់សម្បត្តិបងមកដល់សាអូស័យបាទបងអាចខលតាមរយៈលេខទូរស័ព្ទ18000និងមានក្រុមការងារបងប្អូនបាទពាក់អាយហៅប្រាក់សម្បត្តិចਿੰញទៅទទួលបងអូខេបាទម៉ូតូបន្ទាប់បងសូមបង្ហាញពីម៉ូតូបាទ GPX Rock Series 021 021បងវ៉ាវស្អាតមែនទេបងណា GPX Rock Series 021មាន7000បងជ្រើសអូយបងស្រេចប៉ុណ្ណាបងមកយកប៉ុណ្ណឹងមានគ្រប់ពណ៌បងបាទមានអាឡុងហើយយ៉ាងក្រើមកាន់ទាំងកាមរីបាទលក់ជូនបងក្នុងតម្លៃពិសេសត្រឹមតែ 1,000 ដុល្លារស្ដាងតែប៉ុណ្ណោះពិសេសមែនតើបាទលំលក់ជូនបងក្នុងមួយខែត្រឹមតែ40ដុល្លារតែប៉ុណ្ណោះវ៉ាវអូហូយទៀតមែនទេបងណាមួយខែតែ40ដុល្លារបាទមួយថ្ងៃបងដកទុកតែ 6,000 ទៅ 8,000 បងអាចធ្វើជាម្ចាស់ជីក PX Rock 21ជីកពីហាងប្រាក់សម្បត្តិបានបានយើងជីកតាមអូខេបាទជីបានមួយខែជីចាំបងយកលុយមកបងណាបងណាងាយងាយមែនតើអូខេឥឡូវឲ្យកញ្ញាណាលីនអូនបង្ហើបសម្លេងជួយអតិជនយើងមើលឲ្យអង្គដល់បាទវ៉ាវអូហូយស្អាតមែនតើបងណាបាទលុយមែនតើបំពាក់ដោយ LED បាទបំពាក់ដោយ LED ណាបងណាបាទស្អាតមែនតើភ្លើងបំពាក់ដោយ LED បែងចែកដាច់ពីគ្នាបាទភ្លើងវាជ្រុងល្អបងណាអត់មួយណាថ្ងៃនេះអត់មួយបងតិចតិចបានមួយបានដល់ចង្កៀងមួយបានមួយនេះចង្កៀងវាជ្រុងណាបងណាកុំច្រឡំណាបងណាអូខេជាមួយនឹងប្រភេទម៉ូតូ GPX Rock 21លំលួតជូនបងក្នុងមួយខែត្រឹមតែ40ដុល្លារតែប៉ុណ្ណោះ40ដុល្លារបងលំលួតដោយមិនត្រូវការលុយកក់មិនត្រូវការអ្នកធានាមិនទៀមទាត់ទ្រព្យបញ្ចាំពីបងមិនចាំបាច់មានឯកសារស៊ីនបងមកដំកល់ទុកក៏បងយកម៉ូតូយកទៅជីបានបានយកទៅជីតែម្ដងជីបានមួយខែជាងចាំបងយកលុយមកបងណាបងណាបាទទុករយៈពេលបងមួយខែដើម្បីឲ្យបងសន្សំលុយបាទការបងលំនៅម៉ូតូដូចជាការសន្សំលុយរបស់បងលុយដែលបងបងរាល់ខែគឺជួលម៉ូតូដែលបងជីរាល់ថ្ងៃបងជីហើយបងលេងស្រ័យបងលក់វិញបងសល់លុយណាបងណាអូខេជូនតាមសំណពរបងបាទស
scoopy មានច្រើនប្រភេទបងណាបាទចំណែកនេះគឺជា scoopy eye បាទ scoopy series បាទចុងឆ្នាំ20ដើមឆ្នាំ21ណាបងណាបាទមាន scoopy ច្រើនប្រភេទមែនតើបាទចំពោះ scoopy នេះលក់ជូនបងក្នុងតម្លៃពិសេសត្រឹមតែ2000ដុល្លារស្ដើងបាទរំលឹកជូនបងក្នុងមួយខែត្រឹមតែ80ដុល្លារតែប៉ុណ្ណោះណាបងណាបាទត្រឹមតែ80ដុល្លារតែប៉ុណ្ណោះបាទសម្រាប់បងដែលគាត់ត្រូវការបាទសម្រាប់បងដែលគាត់ខ្វះខាតវិការទិញមជ្ឈបាយធ្វើដំណើរខ្វះមជ្ឈបាយធ្វើដំណើរជីវិតត្រូវការទៅលក់ដូរទៅរកស៊ីទៅកាប់លុយបាទអបអរមណាបងណាបងអញ្ជើញមកកាន់ហាងប្រាក់សម្បត្តិឥឡូវនេះបងចំណាយពេលតែ10នាទីសម្រាប់ការឯកសារបងសំគាល់គ្នាណាអរគុណច្រើនអ៊ុយច្រឡំអត់ទេអត់សាមឯបាទអត់សាមឯបាទនិយាយរួមទៅគឺអត់ទេគាត់តាមចែចង់គាត់តាមចែជើងខ្ញុំដែរតែតែយកព្រមបាទខ្ញុំរក្សាភាពបាទជាកំឡោះបាទជាបរោះជាកំឡោះបាទរបស់ខ្ញុំឌូងសេរីថ្មីទិញមនុស្សស្រីដែលខ្ញុំស្រឡាញ់អូខេបាទអូនសុំបង្ហាសម្លេងអូនបាទប្រយ័ត្នមេកាត់លុយណាអូនណាបាទមេមើលតាមឡាយកាមេរ៉ាបាទកាត់លុយអស់ទាំងអស់គ្នាបាទវ៉ាវអូហូលុយមែនតែនបងវ៉ាវអែមមែនតែនបងណាជាមួយនឹងប្រភេទម៉ូតូ Scoopy i Series 020ចុងឆ្នាំ020ដើមឆ្នាំ21 021បងអូខេ021ក៏បានដែរបងណាបាទអូខេបាទ021លក់ជូនបងក្នុងតម្លៃពិសេសត្រឹមតែ2000ដុល្លារជាងតែប៉ុណ្ណោះ2000ជាងបងបាទលំលក់ជូនបងក្នុងមួយខែត្រឹមតែ80ដុល្លារតែប៉ុណ្ណោះ80ដុល្លារបងសម្រាប់អូខេបាទលំលក់មិនប្រកាន់មុខរបរមិនប្រកាន់ការងារមិនថាបងធ្វើការតូចធ្វើការធំរកស៊ីតូចរកស៊ីធំធ្វើការមន្ត្រីរាជការព្រីចាចរទាហាន PM ធ្វើការផ្នែកអនាម័យសន្តិសុខរោងចក្របាទស្នងស្នងស៊ីញ៉ៃស្នងស៊ីខែស្នងស៊ីវលជាងតុកជាងទូជាងដៃជាងភ្លើងធ្វើការបងបងធ្វើការតាមប៊ីកាដិនក្លឹបកំសាន្តរត់តកទៀវរត់តកាហ្វេបងបងជាលក់ដូរលក់សាច់លក់ត្រីលក់ផ្លែលក់ផ្លែឈើលក់អនឡាញលក់ស្បែកជើងលក់ចាប់ព្រួយបងណាលក់តាមសម្រាប់ផ្ទះជួលតុបគេលក់លក់តាមផ្លូវក៏បងមានសិទ្ធបងរំលឹកម៉ូតូជាងពីហាងប្រាក់សម្បត្តិដូចម៉ានអូខេបញ្ហាតិចជុំអូខេបាទម៉ូតូបន្តបងសូមបើកបង្ហាញជាមួយនឹងប្រភេទម៉ូតូបាទ GPX ប៉ុបសិតសេរី020គឺជាប្រភេទម៉ូតូដែលពេញនិយមនៅក្នុងប្រទេសថៃវ៉ាវស្អាតមែនទេបងណា GPX ប៉ុប020លក់ជូនបងក្នុងតម្លៃពិសេសត្រឹមតែ1000ដុល្លារស្ដើងតែប៉ុណ្ណោះអូនអាចខ្លះស្អាតណាអរគុណច្រើនបាទខ្ញុំអរគុណជំនួសគាត់ណាបងណាបាទ21ហៅម៉ាច់បងអីគេនៃ21លក់ជូនបងក្នុងតម្លៃពិសេសត្រឹមតែ2000ដុល្លារស្ដើងរំលក់ជូនបងក្នុងមួយខែត្រឹមតែបាទ60ដុល្លារតែប៉ុណ្ណោះអូខេសិន1000សិនមែនបងសិន1000បាទសិន1000លក់ជូនបងក្នុងតម្លៃពិសេសត្រឹមតែ8000ដុល្លារស្ដើងរំលក់ជូនបងក្នុងមួយខែត្រឹមតែ100ដុល្លារជាងប៉ុន្តែបើសិនជាបងចង់ដឹងឆ្នាំច្បាស់បងអាចខលតាមរយៈលេខទូរស័ព្ទ18000និងមានក្រុមការងារបងប្អូនផ្ដល់ព័ត៌មានលម្អិតជូនបងពេលដែលបងខ្លាចនិយាយទៅខុសណាបងណាបាទជាងបើសិនជាបងចង់បឹងព័ត៌មានច្បាស់បងអាចខលតាមរយៈលេខទូរស័ព្ទ18000អូខេជាមួយនឹងប្រភេទម៉ូតូ GPX ប៉ុបសិតរំលក់ជូនបងក្នុងមួយខែត្រឹមតែ40ដុល្លារដូចគ្នាណាបងណាវ៉ាវស្អាតមែនទេបងណាភ្លើងសុំផ្លូវមកអែមបាទភ្លើងសុំផ្លូវមកអែមបាទស្អាតមែនតើបងណាបាទអូខេបាទមិនថាបងស្នាក់នៅផ្ទះជួលស្នាក់នៅបន្ទប់ជួលស្នាក់នៅកន្លែងធ្វើការបាទជាប់លុយអង្គការជាប់លុយធនាគារធ្លាក់ប្រមាណស្ថាប័នក៏បងមានសិទ្ធបងរំលឹកម៉ូតូជិះវិហាងប្រាក់សម្បត្តិបានដូចគ្នាបញ្ហាបងសម្រាប់អូខេបាទដូចបងនិយាយចឹងណាបងណាការបងរំលឹកម៉ូតូដូចជាការសន្សំលុយរបស់បងលុយដែលបងបងរកខែគឺជួលម៉ូតូដែលបងជិះរាល់ថ្ងៃបងជិះហើយបងលេងស្រាញ់បងលក់វិញបងសល់លុយបងជិះហើយបងលេងស្រាញ់បងចង់វាយដូរបងមកកាន់ហាងប្រាក់សម្បត្តិម្ដងទៀតហាងប៉ាសម្បត្តិក៏មានសេវាកម្មវាយដូរម៉ូតូចាស់យកម៉ូតូថ្មីបាទសម្រាប់បងប្អូនដែលគាត់ចង់វាយដូរម៉ូតូចាស់យកម៉ូតូថ្មីគាត់យកម៉ូតូមកកាន់ហាងប៉ាសម្បត្តិបងមើលម៉ូតូខាងប្អូនខាងប្អូនមើលម៉ូតូខាងបងបាទយើងមើលម៉ូតូគ្នាទៅវិញទៅមកយើងចរចាខ្លះគេគឺយើងវាយដូរ PC 21បង PC 21លក់ជូនបងក្នុងតម្លៃពិសេសតែ4000ដុល្លារស្ដើងរំលោះជូនបងក្នុងមួយខែតែ100ដុល្លារជាង CB 150 CB 150 021មាន2000ឲ្យបងជ្រើសមានពណ៌ខ្មៅពណ៌ក្រហមលក់ជូនបងក្នុងតម្លៃពិសេសត្រឹមតែ3000ដុល្លារជាងរំលោះជូនបងក្នុងមួយខែតែ90ដុល្លារតែប៉ុណ្ណោះ MT 15បង MT 15សតតែមួយគ្រឿងបងណាគឺជាប្រភេទម៉ូតូបាទ MT 15 020ម៉ូតូបាទមុខទូចបាទផ្នែក3មុខកាចរៀងស្ដួចសំឡេងអែមបាទលក់ជូនបងក្នុងតម្លៃពិសេសត្រឹមតែ3000ដុល្លារស្ដើងរំលោះជូនបងក្នុងមួយខែត្រឹមតែ90ដុល្លារតែប៉ុណ្ណោះអូខេម៉ូតូបន្តបងសូមបើកបង្ហាញជាមួយនឹងប្រភេទម៉ូតូបាទ Yamaha X-Ride 020វ៉ាវស្អាតមែនណាយ៉ាមហាអេកដៃ020មានគ្រប់ពណ៌ឲ្យបងជ្រើសគ្រប់ពណ៌បងបាទស្អាតមែនគឺជាប្រភេទម៉ូតូក្រុមហ៊ុនយ៉ាមហាចំម៉ូតូសង្ហាក្រុមហ៊ុនបាទលក់ជូនបងក្នុងតម្លៃពិសេសត្រឹមតែ1000ដុល្លារជាងតែប៉ុណ្ណោះ1000ជាងបងលំលឿនជូនបងក្នុងមួយខែត្រឹមតែ50ដុល្លារណាបងណា50ដុល្លារតែបាទអូខេណាលីនអូតបងហៅសម្លេងជួយអតិជនយើងមើលដាក់ជូនបងមើលវ៉ាវអូហយវ៉ាវ
វ៉ាវលយមែនតើណាបងណាស្អាតមែនតើបាទជាមួយនឹងប្រភេទម៉ូតូបាទយ៉ាមហាអិចរ៉ៃ020 020បងបាទលំលឿនជូនបងក្នុងមួយខែត្រឹមតែ50ដុល្លារតែប៉ុណ្ណោះ50ដុល្លារតែបាទលក្ខខណ្ឌលំលឿនងាយៗបំផុតពីហាងប្រាក់សម្បត្តិសម្រាប់បងបងជាអ្នកធ្វើការគាត់កាន់ឯកសារមក3ស្លឹកមានដូចជាអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារចង់ស្លឹកបើកប្រាក់ខែអត់ចង់ស្លឹកអស់លិខិតបញ្ជាក់មួយខែបងអាចខលតាមរយៈលេខទូរស័ព្ទ18000ឬឆាត់មកកាន់ page បាទសម្រាប់បងបងជាអ្នករកស៊ីលក់ដូរគាត់ចំឯកសារចំនួន2ស្លឹកមានដូចជាអត្តសញ្ញាណប័ណ្ណនិងសៀវភៅគ្រួសារ021លក់ជូនបងក្នុងតម្លៃពិសេសត្រឹមតែបាទ2000ដុល្លារស្ដង់រំលោះជូនបងក្នុងមួយខែត្រឹមតែ80ដុល្លារតែប៉ុណ្ណោះទាំងការទាំងដើមបងណាអូខេបាទម៉ូតូបន្ទាប់បងសូមបាទបើកបង្ហាញជាមួយនឹងប្រភេទម៉ូតូបាទ PCX021វ៉ាវស្អាតមែនទេបងណា PCX021 មានរបាំងការពារខ្យល់ធំបាទបំពាក់ដោយ LED ទាំងថ្ងៃទាំងយប់កង់តើបែងចែកជា3មានប្រព័ន្ធស្អំធុងទឹករៀងខាងក្រោយរចនាមុខរៀងជាអក្សរ X បែប CD លក់ជូនបងខ្លងតម្លៃពិសេសត្រឹមតែ4000ដុល្លារស្ដង់តែប៉ុណ្ណោះ4000ស្ដង់បងសម្លាញ់លក់ជូនបងខ្លងមួយខែត្រឹមតែ $100ជាង $100ជាងអូខេណាលីនអូនបង្ហើសម្លេងជូនអតិជនយើងមើលវ៉ាវស្អាតមែនតើបងកាច់សាមកគឺចង់ជីហ្មងណាបងណាបាទវ៉ាវអូហូយវ៉ាវអូហូយវ៉ាវវ៉ាវស្អាតមែនតើណាបងណាបាទជាមួយនឹងប្រភេទម៉ូតូបាទ PCX021 021លំលឿនជូនបងក្នុងមួយខែត្រឹមតែ100ដុល្លារជាង100ដុល្លារជាងបងលំលឿនដោយមិនត្រូវការលុយកក់មិនត្រូវការអ្នកធានាមិនទាមទារប្រាក់បញ្ចាំពីបងមិនចាំបាច់បងមានឯកសារស៊ីមកដំកល់ទុកក៏បងយកម៉ូតូយកទៅជីបានបានយកទៅជីតែម្ដងជីបានមួយខែជាងចាំបងយកលុយមកបងណាអូយបាទម៉ូតូបន្ទាប់អូនសូមបើកបង្ហាញជាមួយនឹងប្រភេទម៉ូតូ Honda Winner X021ว้าวสอาดមែនទេបងណាគឺជាប្រភេទម៉ូតូស្ទ្រីចុងក្រោយបាទប្រភេទម៉ូតូអាំព្រីយ៉ាមាន3ពណ៌ឲ្យបងជ្រើសមានខ្មៅមានក្រហមមានខៀវបាទលក់ជូនបងក្នុងតម្លៃពិសេសត្រឹមតែ2000ដុល្លារជាងតែប៉ុណ្ណោះ2000ជាងតែបាទលំលឿនជូនបងក្នុងមួយខែត្រឹមតែ70ដុល្លារទៅ80ដុល្លារតាមឲ្យបងអាចធ្វើទៅបានតាមលទ្ធភាពបងអូខេណាលីនអូនបាទបងហៅសម្លេងជូនអតិជនយើងមើលដាក់ជូនបងមើលว้าวអូហូយว้าวអាចមែនតើបងណាបាទស្អាតមែនតើម៉ោង7ហើយអូខេបាទស្អាតមែនតើអូខេជាមួយនឹងប្រភេទម៉ូតូ21លំលឿនជូនបងក្នុងមួយខែត្រឹមតែ70ដុល្លារទៅ80ដុល្លារតាមឲ្យបងអាចធ្វើទៅបានទីតាំងហាងប្រាក់សម្បត្តិគឺនៅលើផ្លូវភ្លូអូរឫស្សីលើផ្លូវ214តះលេខបាទនៅលើផ្លូវ214តះលេខ100កែងផ្លូវ125ទៅមុខនឹងស្ថានសង្កាត់បឹងប្រលិតបាទបើសិនជាបងមិនច្បាស់នៅទីតាំងហាងប្រាក់សម្បត្តិបងមកដល់សាអូសៃបងអាចខលតាមរយៈលេខទូរស័ព្ទ18000នឹងមានក្រុមការងារបងប្អូនពាក់អាយហៅប្រាក់សម្បត្តិចេញទៅទទួលបងអូខេបាទឥឡូវបងអូនប្រទេតំណែងនេះឲ្យទៅកញ្ញាណាលីនគាត់និយាយម្ដងព្រោះអីបងអូនប្រញាប់ទៅផ្ទះខ្លាចគេបិទផ្លូវបងអូនត្រូវគេចាប់ធ្វើចាត់រិស័ក4ទៅ10ថ្ងៃបាទសូមអធិស្ឋានផងអូខេកញ្ញាអូនបន្តពីបងណាអូនណាបាទជំរាបសួរបាទโอเคម៉ូតូបន្ទាប់បងអូនសូមណែនាំជាមួយនឹងប្រភេទម៉ូតូ Beat 021ពណ៌ក្រហមโอเคបងសំណាក់នឹងបងអាចមើលអំពីរូបរាងម៉ូតូរបស់យើងក៏ដូចជាមើលអំពីគុណភាពរបស់ម៉ូតូយើងផ្ទាល់បានតែម្ដងโอเคបងសំណាក់ជាមួយនឹងប្រភេទម៉ូតូ Beat 021លក់ជូនបងក្នុងតម្លៃតាំងតែ2000ដុល្លារជាងរំលោះជូនបងក្នុងមួយខែតាំងតែ80ដុល្លារតែប៉ុណ្ណោះបងស្លាញ់បងវាយដូរក៏បានបងទិញដែកក៏បានបងរំលោះក៏បានជាមួយនឹងការរំលោះអត់ប្រាក់ក៏អត់អ្នកធានាក៏បងយកម៉ូតូយកទៅជីបានជាមួយនឹងអត្រាការប្រាក់ត្រឹមតែ 1.2% តែប៉ុណ្ណោះបងស្លាញ់ទីលើបណ្ដាផ្លូវភ្លូសាអូឫស្សីនៅលើផ្លូវ214ចាស់លេខ100កែងផ្លូវ125ទល់មុខនឹងសាលាសង្កាត់បឹងប្រលិតអូខេម៉ូតូបន្ទាប់បងសូមណែនាំជាមួយនឹងប្រភេទម៉ូតូ CB Cafeសិបមួយដងបងស្នែងស្អាតមែនតើម៉ូតូនេះទៀបពណ៌ខ្មៅអូខេបងអាចមើលអំពីរូបរាងរបស់ម៉ូតូយើងផ្ទាល់ក៏ដូចជាមើលអំពីគុណភាពរបស់ម៉ូតូយើងនឹងញាក់សន្ទួលបងមើលតែម្ដងអូខេមែន
តែនបងជាមួយនឹងប្រភេទម៉ូតូ CB400 លក់ជូនបងក្នុងតម្លៃតែ2000ដុល្លារជាងរំលោះជូនបងក្នុងមួយខែតែ90ដុល្លារជាងតែប៉ុណ្ណោះបងសំឡាញ់បងសំឡាញ់វ៉ៃដូក៏បានបងលោក៏បានទិញដាច់ក៏បានដែរជាមួយនឹងហាងប្រាក់សម្បត្តិគឺមានគ្រប់សេវាកម្មជូនបងបងសំឡាញ់ហាងប្រាក់សម្បត្តិលក់តែម៉ូតូ Sinsin Original លក់តែម៉ូតូខ្ចីៗជូនបងអត់មានម៉ូតូទេក៏ដាក់អាលុយលុយជូនបងឲ្យបងសំឡាញ់ចិត្តយើងលក់តែម៉ូតូ Sinsin Original អត់មានម៉ូតូបាញ់ឆ្នាំពុះឆ្នាំហើយមិនសិនអត់មានជាដាច់ខាតអូខេម៉ូតូបន្តបងអូនសិនណែនាំជាមួយនឹងប្រភេទម៉ូតូជ្រាយអមតែបានសក់នេះមួយដែរទៅមកបាត់តែបានតអូខេម៉ូតូបន្តបងសិនណែនាំជាមួយនឹងប្រភេទម៉ូតូជ្រាយអមស្អាតខ្លាំងមែនតើបងស្រឡាញ់ម៉ូតូនេះធំសម្រាប់បងបងណាក៏ចង់ជិះម៉ូតូបែបធំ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 ទៀតត្រូវមកពណ៌ខ្មៅស្អាតមែនតើតម្លៃលក់ជូនបងក្នុងតម្លៃតែ3000ដុល្លារជាងរួមលក់ជូនបងក្នុងមួយខែតែ90ដុល្លារតែប៉ុណ្ណោះវ៉ៃដូក៏បានអូខេបងដូចពីហាងមានដូចគ្នាលក់ជូនបងក្នុងតម្លៃតែ3000ដុល្លារស្ដាងរួមលក់ជូនបងក្នុងមួយខែតែ90ដុល្លារតែប៉ុណ្ណោះបងសំឡាញ់คลิกមានដូចគ្នាបងសំឡាញ់លក់ជូនបងក្នុងតម្លៃតែ2000ដុល្លារជាងរួមលក់ជូនបងក្នុងមួយខែតែ80ដុល្លារតែប៉ុណ្ណោះអូខេជាមួយនឹងប្រភេទម៉ូតូច្រៃអាននេះលក់ជូនបងក្នុងតម្លៃ3000ដុល្លារស្ដាងឬមួយជិបក្នុងខែតម្លៃ90ដុល្លារតែប៉ុណ្ណោះអតិថិជនអាចមើលអំពីរូបរាងរបស់ម៉ូតូយើងបានក៏ដូចជាស្ដាប់អំពីសម្លេងរបស់ម៉ូតូយើងផ្ទាល់តែម្ដងអូខេបងសំឡាញ់បងអាចមើលតើអំពីរូបរាងបានទេព្រោះអីបងខ្ញុំប្រឆាអូខេបងសំឡាញ់ម៉ូតូបន្តបងសំឡាញ់ជាមួយនឹងប្រភេទម៉ូតូ BMW អូខេ BMW នេះស្អាតខ្លាំងមែនតើបងសំឡាញ់គេស្អាតមក BMW នេះជាប្រភេទម៉ូតូប្រែល្បីជុំពិភពលោកមកណាគេក៏ស្គាល់ដែរបងសាក់ជី BMW មើលមើលបងគេថាបងអ្នកមានមកចេញមកគឺហៃសូមកបងសម្លាញ់ BMW នេះលក់ជូនបងក្នុងតម្លៃតែ7000ដុល្លារស្ដើងរំលោះជូនបងក្នុងមួយខែតែ100ដុល្លារជាងតែប៉ុណ្ណោះ white door ក៏បានតិចដែរក៏បានរំលោះក៏បានដែរជាមួយនឹងការរំលោះសិតអត់ប្រាក់ក៏អត់អ្នកទានក៏បងអាចរំលោះជាមួយនឹងហាងប្រាក់សម្បត្តិបានជាមួយនឹងអត្រាការប្រាក់ត្រឹមតែ 1.2% តែប៉ុណ្ណោះបងសម្លាញ់អូខេម៉ូតូបន្ទាប់អូសិនណងជាមួយនឹងប្រភេទម៉ូតូ MX King អូខេបងសំឡាញ់ជាមួយនឹងប្រភេទម៉ូតូ MX King ស្អាតមែនតែនបងពណ៌ខៀវស្អាតណាស់អូខេបងអាចមើលអំពីរូបរាងរបស់ម៉ូតូយើងផ្ទាល់ក៏ដូចជាស្ដាប់អំពីគុណភាពម៉ូតូយើងវ៉ាវស្អាតខ្លាំងមែនតើជាមួយនឹងប្រភេទម៉ូតូ MX Kingលក់ជូនបងក្នុងតម្លៃតែ2000ដុល្លារជាងរំលោះជូនបងក្នុងមួយខែតែ80ដុល្លារតែប៉ុណ្ណោះវ៉ៃដូក៏បានទិញដែរក៏បានរំលោះក៏បានរំលោះសិតសិតអត់ប្រាក់ក៏អត់អ្នកទានក៏បងយកម៉ូតូយកទៅជីបានអូខេម៉ូតូបន្ទាប់បងសិនណែនាំជាមួយនឹងប្រភេទម៉ូតូ Click កម្លាំង125 Click កម្លាំង125នេះលក់ជូនបងក្នុងតម្លៃតែ2000ដុល្លារជាងរំលោះជូនបងក្នុងមួយខែតែ80ដុល្លារតែប៉ុណ្ណោះវ៉ៃដូក៏បានទិញដែរក៏បានរំលោះក៏បានសម្រាប់បងបងនៅជាអ្នករស់ស៊ីបងកាន់នៅឯកសារ2សន្លឹកអត្តសញ្ញាណសភៅគ្រួសារសម្រាប់បងបងដែលជាអ្នកធ្វើការបងកាន់មកនៅឯកសារ3សន្លឹកអត្តសញ្ញាណសភៅគ្រួសារចុងសន្លឹកបើកប្រាក់ខែបងអត់ចុងសន្លឹកបើកប្រាក់ខែខ្វះខាតឯកសារណាមួយឯកសារដាច់លហេតុខុសឈ្មោះខុសតកូនបងខុសតាមរយៈលេខទូរស័ព្ទឬមកផ្ញើសារចូលមកកាន់ពេកអូខេបងសំឡាញ់ម៉ូតូបន្ទាប់បងសំឡាញ់ជាមួយនឹងប្រភេទម៉ូតូប្រភេទធន់ធំធំបន្តិចទៀតបងសំឡាញ់យកដងណាបងអូខេអូខេបងសំឡាញ់ឥឡូវបងសំឡាញ់ស្គាល់តោះឥឡូវបងអាចបងមើលជាមួយនឹងប្រភេទម៉ូតូ CB កាហ្វេ400ពណ៌ពណ៌ប្រភេទនេះបងសំឡាញ់អូខេបងសំណែឥឡូវបងសូមជំរាបសួរកម្មជួនបងហើយបងបងចង់ដឹងពីតម្លៃម៉ូតូមួយណាមួយបងអាចចែកជាខមមិនបានសួរបងអូនបងអូននៅរៀបរាប់ជួនបងអញ្ចឹងបងសូមនិយាយពីសេវាកម្មបន្តិចហើយនឹងបងអូននឹងធ្វើការបន្លាយតែម្ដងបងបងមានចង្អល់អីបងអាចចែកជាខមមិនបានអូខេសម្រាប់ការបងរំលោះនៅហាងប្រាក់សម្បត្តិរំលោះសុទ្ធអត់ប្រាក់ក៏អត់អ្នកទានក៏បងយកម៉ូតូយកទៅជីបានជាមួយនឹងហាងប្រាក់សម្បត្តិយើងមានលក្ខ3លក្ខខណ្ឌជួនបងលក្ខខណ្ឌទី1បងអត់ប្រាក់ក៏អត់អ្នកទានបងរងចាំជាមួយ2ថ្ងៃលក្ខខណ្ឌទី2បងមានលុយចូលរួម200ដុល្លារ300ដុល្លារបងដាក់ប្រាក់បានថ្ងៃបងដាក់ថ្ងៃបានល្ងាចលក្ខខណ្ឌទី3បងមានលុយចូលរួមចាប់ពី600ដុល្លារឡើងទៅលើបងដាក់ព្រមបងយកម៉ូតូយកទៅជីព្រមអូខេជាមួយនឹងហាងប្រាក់សម្បត្តិមានគ្រប់ប្រភេទម៉ូតូជូនបងមិនថាម៉ូតូធុនតូចមិនថាម៉ូតូធុនធំមិនថាម៉ូតូថ្មីអូតូអាំហ្វ្រីយ៉ាដាក់លេខជាកាសលេខគឺមានជូនបងទាំងអស់គ្រប់ប្រភេទម៉ូតូឲ្យតែបងយកម៉ូតូចេញពីហាងប្រាក់សម្បត្តិមិនថាបងទិញដាច់មិនថាបងរំលោះមិនថាបងវាយដូរគឺយើងមានថែមជូនពីលើបង8មុខទាំងអស់មានដូចជា
មួកមួយសាំង10លីត្រប្រេងម៉ាស៊ីន2ឈុតគ្រឿងបំពាក់ម៉ូតូគ្រឿងបំពាក់ម៉ូតូមួយឈុតបានធានារយៈពេល2ឆ្នាំពេញភេសជ្ជៈមួយកេះស្លាកលេខម៉ូតូបូកសេវាកម្មបានបើកបរអូខេបងសំឡាញ់ជាមួយនឹងការដំណើរសិតសិតអត់ប្រាក់ក៏អត់អ្នកធានាក៏បងយកម៉ូតូយកជីជីបានបងគ្រាន់តែជាអ្នករស់ស៊ីបងភ្ជាប់នៅមកនៃឯកសារ2សិលឹកអត្តសញ្ញាណសភាគ្រួសារសម្រាប់បងបងនៅជាអ្នកធ្វើការបងភ្ជាប់មកនៃឯកសារ3សិលឹកអត្តសញ្ញាណសភាគ្រួសារចង់សិលឹកបើកប្រាក់ខែបងអនលិខិតបញ្ជាក់ប្រាក់ខែខ្វះខាតឯកសារណាមួយឯកសារដាច់លហេតុខុសឈ្មោះខុសតកូលបងខលតាមលេខទូរស័ព្ទឬមួយក៏ផ្ញើសារចូលមកកាន់ page បានបងសំឡាញ់ចិត្តទីតាំងយើងគឺនៅលើបណ្ដោយផ្លូវភ្លូសាអូរីសៃនៅលើផ្លូវទី14ផ្ទះលេខ100កាយផ្លូវ125ទល់មុខនឹងសាលាសង្កាត់បឹងប្រលិតរំលោះយើងមានរយៈពេល2ឆ្នាំរហូតដល់15ឆ្នាំ1ឆ្នាំ2ឆ្នាំ3ឆ្នាំ1ឆ្នាំ5ឆ្នាំយើងមានជំនួយឈាមឲ្យបងណានឹងបងអាចកំណត់ការបងជាប្រចាំខែដល់ខ្លួនឯងចាប់ពីមួយខែ40មួយខែ50មួយខែ60មួយខែ70មួយខែ80គឺយើងមានឲ្យបងរកដល់ខ្លួនឯងបងដាក់ពាក្យចុះបងដើររើម៉ូតូមកសាលាគឺបងដូចជាម្ចាស់ហាងចឹងបងសាលាម៉ូតូមួយណាបងយកម៉ូតូមួយនឹងបងដើររើម៉ូតូបងមកជិះម៉ូតូមើលសាកមើលសិនបើសិនជាម៉ូតូល្អចាប់បងយកបើសិនជាម៉ូតូមិនល្អបងកុំយកបងសាលាចិត្តសាលាចាំយកមិនសាលាកុំយកអូខេមិនថាបងធ្វើការរត់ធ្វើការឯកជនក៏បងអាចបងមនុស្សឈ្មោះហាងប្រាក់សម្បត្តិបានការរំលោះយើងអត់ប្រកាន់មុខបងរស់ស៊ីបងតែអត់ខ្វល់ថាបងរស់ស៊ីតូចរស់ស៊ីធំធ្វើការតូចធ្វើការធំគឺបងអាចបងមនុស្សបានទាំងអស់ជាមួយនឹងហាងប្រាក់សម្បត្តិឲ្យតែបងមានប្រាក់ចំណូលចាប់ពី150ដុល្លារប្រាក់ខែ600,000គឺបងអាចបងមនុស្សជាមួយនឹងហាងប្រាក់សម្បត្តិបានហើយបងសម្លាញ់ចិត្តការរំលោះគឺយើងរក្សាការសម្ងាត់ជួយបងចិត្តឆឹងតែម្ដងបងសម្លាញ់ចិត្តអត់ឲ្យតោកទៀតខ្ចាយទាំងអ្នកចិត្តខាងមកចាប់មកព្រៀបបងដឹងឮថាបងបងមនុស្សជាមួយនឹងហាងប្រាក់សម្បត្តិឲ្យបងសម្លាញ់ជាមួយនឹងអត្រាការប្រាក់ត្រឹមតែ 1.2% តែប៉ុណ្ណោះក្នុង100ដុល្លារបងចំណាយតែ 1.2% តែប៉ុណ្ណោះក្នុង100ដុល្លារអធិស្ឋានបងក្នុង100ដុល្លារបងចំណាយតែ 4,800 លើខ្មែរតែប៉ុណ្ណោះអត្រាការប្រាក់ទាបបំផុតត្រឹមតែ 1.2% តែប៉ុណ្ណោះសម្រាប់ឯកសារយើងយកតែឯកសារ copy ធោះចំឡងអូហ្វូតូពីបងតែប៉ុណ្ណោះអត់ត្រូវការដំកល់ឯកសារស៊ីនបងយកមកទុកទេអូខេទីតាំងយើងគឺនៅលើបណ្ដោយផ្លូវភ្លូសាអូឌីសៃនៅលើផ្លូវទី14ផ្ទះលេខ100កាញ់ផ្លូវ125ទល់មុខនឹងសាលាសកាត់បងប្រឡាអូខេទីចុងក្រោយបងក៏សុំគោរពអរគុណអតិថិជនថ្មីចាស់ទាំងអស់អតិថិជនជាទីស្រឡាញ់របស់ហាងប្រាក់សម្បត្តិក៏ដូចជាភេកពេកពីខ្សោបដែលគាត់តែងតែគាំទ្រនឹងការឡាយនៅក្នុងការឡាយរបស់ហាងប្រាក់សម្បត្តិជូនពរអតិថិជនថ្មីចាស់រស់ស៊ីទូទាំងមានបានជូនពរមកក្នុងឱកាសឆ្នាំថ្មីតែណាមិនណាជួបប្រសបសុខភាពនិងជាផុតជាថ្ងៃពីជំងឺរាតត្បាត COVID-19 ទាំងអស់គ្នាអូខេអរគុណច្រើនជម្រាបលា